អាយចង់រកទីពឹងដល់ប្រសើរនឹងចង់កិច្ចពីសេចក្តីទុកបើតើយល់អំពីមូលហេតុដែលនាំឲ្យកើតទុក្ខថាវាកើតពីស្អីកើតពីអីចឹងព្រះអង្គទុក្ខវាកើតពីអីថាកើតមកពីសេចក្តីប្រាថ្នាហើយមិនបានប្រាថ្នាហើយបន្ទាប់ពីប្រាថ្នាមកវាកើតស្អីបាទវាកើតទុក្ខថាមកពីប្រាថ្នាហ្នឹងហើយបាទវាមានទុក្ខទុក្ខកើតពីអីថាកើតមកពីជាតិអាជាតិនឹងស្អីជាតិគឺការកើតហើយមិនបានកើតមកពីជាតិតែកាលណាមានជាតិវាមានជារាហើយតែផុតពីជារាទៅវាជាធិហើយតែផុតពីជាធិទៅវាមរណៈគឺការជួបហើយនឹងព្រាត់ហ្នឹងកើតស្លាប់កើតស្លាប់កើតស្លាប់ខឹងស្អប់ខឹងស្អប់ទោមនោះសោមនោះបរិច្ចាថ្នាំងត្រាក់ទៅមកទៅមកហាក់បីដូចជាដីដែលជាប់នឹងកង់រត់គ្មានទីបញ្ចប់ដល់រាបណានៅតែមានជាតិសេចក្តីទុកនៅតែមានហេតុអីបានតែមានជាតិថាមកពីមានតណ្ហាគឺសេចក្តីប្រាថ្នាហេតុអីបានមានសេចក្តីប្រាថ្នានាំឲ្យមានជាតិថាមកពីអវិជ្ជាបើអញ្ចឹងឫសគល់សំខាន់គឺអវិជ្ជាអ្នកទាំងឡាយខំប្រឹងជំរះទៅដល់អវិជ្ជាមានបញ្ញាសមាទិដ្ឋិយល់ឃើញត្រូវនាំគ្នាស្ដាប់ធម៌ចម្រើនធម៌ប្រព្រឹត្តធម៌បដិបត្តិធម៌កើតសេចក្តីជ្រះថ្លាបៃតិសោមនស្សរីករាយញ៉ាំងអគិតតតតបោះហ្នឹងឲ្យសម្រេចអរហត្តផលញោមសម្រេចជាអរហត្តផលហើយសម្រេចជាអរហត្តផលហើយបកុលកាយថ្វាយខ្លួនបួសក្នុងព្រះសាសនាដោយសម្ដែងធម៌ទេសនាប្រោសបរិស័ទរួមទាំងសាវក10000តាបោះនឹងឯងបួសជាភិក្ខុសង្ឃទាំងអស់10000អង្គអង្គខ្លះបានសម្រេចសោតាអង្គខ្លះបានសម្រេចសកតាអង្គខ្លះបានសម្រេចអនាគាសរុបអត្តន័យសេចក្តីដែលខ្លីមកមិនបាច់ទៅមុខទៀតទេគ្រាន់ចង់បញ្ជាក់ថាពេលណាយើងមានភ័យយើងតែងស្វែងរកទីពឹងប៉ុន្តែទីពឹងឯណាដតីក្រៅអំពីខ្លួនយើងមិនមានទេអត់មានទៅទីពឹងភ្នំដោយអគិតតតបោះប្រាប់សោះទេណាអត់មានទៅទីពឹងព្រៃអត់មានទៅទីពឹងថ្មអត់មានទៅទីពឹងខ្យល់អត់មានទៅទីពឹងអាគីអត់មានទៅទីពឹងដៃគុណអត់មានទៅទីពឹងអាចារ្យអត់មានទៅទីពឹងអ្នកណាដតីក្រៅអំពីខ្លួនយើងទាំងបច្ចុប្បន្ននិងទាំងប្រាក់លោកខាងមុខទាំងកុសលធម៌ដែលនាំខ្លួនយើងទៅកាន់ជាតិមួយផ្សេងទៀតក៏នៅលើខ្លួនយើងដែរសុខទុក្ខចម្រើនវិនិច្ឆ័យមានក្រល្អអាក្រក់ទៅនរកទៅសួគ៌គឺនៅលើខ្លួនយើងទាំងអស់ស្ដាប់ស្ដាប់តន់លោកនិយាយញោមចឹងយើងត្រូវខំប្រឹងស្វែងរកសេចក្តីល្អពេលមានទុក្ខមានបញ្ហាទីពឹងឲ្យត្រូវរឿងហើយយកខ្លួនយើងជាទីពឹងសម្រាប់ខ្លួនយើងទាំងអស់គ្នាតាំងពីការរស់នៅទាំងពីការចម្រើនកុសលធម៌ទាំងអស់គ្នាណាញោមណាសូមអនុមោទនាចឹងពឹងទាំងអស់ក្នុងលោកនេះព្រះអង្គធ្លាប់សម្ដែងប្រាប់យើងហើយថាគ្មានទីពឹងឯណាដតីប្រសើរស្មើដោយអរិយសច្ចៈទីពឹងឯណាដតីស្មើដោយព្រះរតនត្រ័យទាំង3មិនមានទេទីពឹងឯណាដតីប្រសើរស្មើដោយអរិយមគ្គគាទាំងប្រកបដោយអង្គ8មិនមានទេមានតែព្រះអរហត្តមគ្គព្រះអរហត្តផលទេជាទីពឹងដ៏ប្រសើរស្មើដោយជីវិតរបស់យើងគ្រប់គ្នាបាទព្រះអង្គសម្ដែងនេះសម្ដែងប្រោះចំពោះអគិតតៈប្រោហិតហ្នឹងញោមអគិតតៈប្រោហិតហ្នឹងណមានទ្រព្យច្រើនធម្មតាប្រោហិតញោមមិនអ្នកធម្មតាទេប្រហិតសម័យដើមអ្នកមានធនធានទ្រព្យសម្បត្តិច្រើនណាស់មានខ្ញុំបំរើទាសាទាស័យស្វ័យស្ដាំពេញក្នុងភូមិគ្រឹះប៉ុន្តែគាត់នឹងនឿយណាយនឹងសម្បត្តិជាគ្រាវៈនឿយណាយនឹងអាសម្បត្តិលោកយៈនេះនឿយណាយនឹងអាការផិតក្បត់នឿយណាយនឹងអាការចំណែនឈ្នាននេះនឿយណាយនឹងអាការខឹងស្អប់នឿយណាយនឹងអាការជួបព្រាត់បងដូចព្រះអញ្ចឹងដែរព្រះព្រះអង្គលោកនឿយណាយចំពោះអាការជួបព្រាត់ជួបព្រាត់នឿយណាយចំពោះអាជាតិជារៀបជាតិធិនិងមរណៈហ្នឹងបានព្រះអង្គស្វែងរកមុខធម៌ពលគឺការត្រាស់ដឹងឈ្មោះថាព្រះអង្គកំពុងតែភ័យមានភ័យនឹងជាតិជារៀបជាតិធិនិងមរណៈប៉ិនព្រះអង្គស្វែងរកទីពឹងត្រូវគឺស្វែងរកទីពឹងលោកតរៈដល់ពេលអគិតតបរោហັດគាត់ភ័យណាស់អាជាតិជារៀបជាតិធិនិងមរណៈហ្នឹងដែរធុញទ្រាន់នឹងអាសម្បត្តិក្នុងលោកហ្នឹងដែរចាំមនុស្សវាមានហើយស្រាប់ញោមមិនចង់បានអីទៀតប៉ិនដល់គិតទៅអាសម្បត្តិទាំងអស់ហ្នឹងវារកសេចក្តីសុខផ្លូវចិត្តសុខស្ងប់វាអត់មានណាបងមួយថ្ងៃមួយថ្ងៃមានតែអាប្រពន្ធកូនឆ្លោះគ្នាកូនឆ្លោះចៅចៅឆ្លោះកូនប្រពន្ធឆ្លោះម៉ែម៉ែឆ្លោះប្រពន្ធប្តីឆ្លោះប្រពន្ធប្រពន្ធឆ្លោះប្តីអាញាតចំណែងឈ្នាននេះនិយាយចាក់រុកដដើមប្រចាំងឈ្នាននេះគ្នាដូចរកអាសេចក្តីសុខស្ងប់ផ្លូវចិត្តវាអត់មានបាទគាត់នឿយណាយទៅគាត់លះទ្របចោលលះប្រពន្ធលះកូននាំមិត្តភក្តិគាត់ត្រូវគ្នាប្រហែលអ្នកទេដបងបានតែប្រហែល10 20អ្នកទេបបួលគ្នាចេញទៅបួសជាអិសីនៅឥណ្ឌាសម័យដើមសម្បូរអិសីហ៎ញោមអិសីតាបោះនេះមានតាំងពីមុនព្រះដោយព្រះអង្គពេលបួសឲ្យភ្លាមភ្លាមទៅមានទៅទីរៀនណែវិជាជាមួយពួកអិសីតាបោះហ្នឹងទៅញោមដើរផ្លូវខុសមានតន់រកផ្លូវត្រូវឃើញណាដបងដបងបួសឲ្យនាំគ្នាទៅរៀនជាមួយអិសីហ្នឹងឯងណាស្លៀកពាក់ស្បង់ជាពោហើយហ្នឹងណាកោសក់ហើយហ្នឹងស្លៀកពាក់ស្បង់ជាពោហើយហ្នឹងទៅរៀនមុនវិជាជាមួយអិសីផ្សេងផ្សេងប៉ុន្តែរៀនចេះតែវាតាក់ផ្សេងផ្សេងទេចេះតែហោះចេះតែហើយចេះតែជ្រែកដីព្រោះអាផ្លូវដែលរលត់ទៅនៅសេចក្តីទុកអាផ្លូវដែលលែងកើតលែងចាស់លែងឈឺលែងស្លាប់វាអត់ឃើញដល់អញ្ចឹងលោកយល់តែផ្លូវហ្នឹងអត់ត្រូវទេអញ្ចឹងនិយាយសរុបមកពួកអិសីហ្នឹងវាមានតាំងពីមុនព្រះទៅទៀតហ្នឹងពួកអិសីតបោះហ្នឹងអញ្ចឹងសម័យដើមនៅឥណ្ឌាឲ្យតែគេធុញទ្រាន់នឹងជីវិតគេនាំនេះទៅបួសជាអិសីហើយនៅក្នុងព្រៃស្ងប់ស្ងាត់តែឯងអញ្ចឹងទៅ ចឹងក៏បបួលមិត្តភ័ក្តិដបងដបងបានតែ4 10នាក់ដល់និយាយតគ្នាទៅស្រាប់តែទៅទាំងអ្នកបំរើទាំងអីគ្រាន់តែថាចេញទៅបួសអាអ្នកបំរើក៏ទៅតាមអាមិត្តភ័ក្តិក៏ទៅតាមធ្លាប់ផឹកស៊ីធ្លាប់ដើរលេងជាមួយគ្នាហ្នឹងរហូតដល់10000នាក់ញោមទៅតាមអគិតតបរោហិតណាទៅរហូតដល់10000នាក់ទៅបួសពេញមួយព្រៃហើយដល់ពេលណែទៅនៅពេញព្រៃចឹងទៅវាមនុស្សវាច្រើនញោមអាស្រមម្នាក់មួយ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 ពេញតែព្រៃចឹងទៅពាត់ចិត្តដល់កន្លែងរូងនាគញោមរូងនាគនៅពីក្រោយហើយនាំគ្នាសិក្សាមុនវិជាផ្សេងផ្សេងណាអាចញ៉ាំងអធិវុទ្ធិជ្រែកដីហោះដីបានណាអគិតតៈប្រហិតអស់ចាណាសម្រាប់ឈានមកគណៈមកគណៈដែរប៉ុន្តែវាមិនមែនជាផ្លូវតកុតកាន់លោកតរៈហ្នឹងហើយដល់អញ្ចឹងទៅបានពេលមួយព្រះសម្មាសម្ពុទ្ធមកនិយាយអំពីការរកទីពឹងហ្នឹងជួនកាលយើងតិចរកទីពឹងដែរបើទីពឹងវាអត់ត្រូវនិយាយពីរឿងយើងមានភ័យយើងតែងរកទីពឹងប៉ុន្តែទៅរកទីពឹងឲ្យត្រូវអូម៉ាដូចជាយើងពេលណាឈឺអត់មានរត់ទៅរកខ្សែចកេះពីលោកទេពេលណាឈឺប្រាប់កូនយកទៅពេទ្យតន់តន់នេះជាយើងញោមពីព្រោះលោកពេលណាឈឺអត់មានពាក់ខ្សែចកេះខ្លួនលោកទេលោកទៅបតោកសរោមដែរហ្នឹងហើយអញ្ចឹងពេលណាឈឺយើងមានភ័យយើងរត់ទៅរកពេទ្យហ្នឹងទៅរកគ្រូផ្សំថ្នាំដែលគេបកកែគេចេះពិតប្រកបនឹងឲ្យគេរកថ្នាំមកដាក់ហ្នឹងព្រោះថ្នាំខ្មែរយើងហូបវាមិនសូវប៉ះពាល់សុខភាពទេអញ្ចឹងយើងអាចឲ្យគ្រូគេផ្សំយកមកហូបបានហើយបើអត់ជាអាហ្នឹងយើងទៅពេទ្យហ្នឹងអត់មានទៅរកលោកពាក់ខ្សែចកេះទេតោះនេះញោមហ្នឹងអាហ្នឹងបានគេហៅរកទីពឹងត្រូវដូចគាត់ហ្នឹងដូចគ្នាដល់ពេលមានភ័យទៅទៅរកទីពឹងប៉ិនមានរកទីពឹងត្រូវឯណាញោមនាំគ្នាទៅបួសជាអិសីតបោះហ្នឹងមិនបួសជាសមណៈព្រាមប្រព្រឹត្តក្នុងណែធរយល់ទៅនៅអរិយសច្ចៈហើយដើរក្នុងផ្លូវអរិយមគ្គប្រកបដោយអង្គ8ឯណាអត់ផងដល់អញ្ចឹងទៅពេលមួយព្រះសម្មាសម្ពុទ្ធពុទ្ធកិច្ច5យ៉ាងញោមអាពេលទៀបភ្លឺឡើងប្រមាលមើលរិស័យសត្វឃើញក្នុងសំណាញ់ញាណហ្នឹងឃើញអគិតតៈបរហັດព្រមទាំងបរិវារហ្នឹងចិត្តដល់ពេលវេលាដែលចូលក្នុងសំណាញ់ញាណរបស់ព្រះអង្គថាជាអ្នកមាននិស័យដោយអគិតតៈបរហັດអីសម្រាប់ស្រាប់ធម៌តែបន្តិចគឺបានអរហត្តផលលោកមើលឃើញអញ្ចឹងលោកញាណដឹងអញ្ចឹងអញ្ចឹងដល់ពេលវេលាត្រូវប្រោសហ่ะប៉ុន្តែព្រះអង្គអត់ទាន់ទៅខ្លួនឯងទេព្រោះដឹងថាបើទៅពេលហ្នឹងនិយាយអត់មានអ្នកណាស្ដាប់ទេពីព្រោះអីពីព្រោះពួកអស់ហ្នឹងប្រកែដោយរិទ្ធហើយគ្មានស្ដាប់អ្នកណាក្រៅពីគ្រូខ្លួនឯងគឺអគិតតតតបោះហ្នឹងឯងជាគ្រូហើយអ្នកដែលទៅបួសជាមួយហ្នឹងជាសិស្សក្នុងសំណាក់ហ្នឹងដល់អញ្ចឹងពួកហ្នឹងមានមិច្ឆាទិដ្ឋិអត់ស្ដាប់អ្នកដទៃទេស្ដាប់តែគ្រូឯងហ្នឹងឯងអញ្ចឹងទៅណព្រះអត់តន់ទៅទេបើពួកហ្នឹងប្រកែដោយរិទ្ធព្រះអង្គប្រើអ្នកណាគេញោមអ្នកស្ដាប់ធម៌ប្រើអ្នកណាគឺប្រើព្រះមហាមោគលានឲ្យទៅព្រោះព្រះមហាមោគលានអេតតកៈខាងរិទ្ធហ្នឹងណាអញ្ចឹងទៅដល់ទៅដល់ណព្រះមហាមោគលានទៅសុំប្រព្រឹត្តធម៌ជាមួយផងទៅដបងថាទៅសុំប្រព្រឹត្តធម៌ជាមួយអើហើយបើអ្នកទាំងអស់គ្នាពេញចិត្តនឹងការខ្ញុំចង់ប្រព្រឹត្តធម៌ជាមួយអ្នកទាំងអស់គ្នាសាកមើលតើណអាចធ្វើឲ្យចិត្តកាយរបស់ខ្ញុំស្ងប់យ៉ាងម៉េចទៅដល់ទៅប្រព្រឹត្តធម៌មួយគេបានតែមួយថ្ងៃពីរថ្ងៃលោកថាទេផ្លូវនោះដូចមិនមែនផ្លូវនាំឲ្យសូវសុខស្ងប់ទេអឺអ្នកទាំងអស់នេះគេសួរតែចុះអ្នកឯងផ្លូវអ្នកឯងផ្លូវយ៉ាងម៉េចបានតែសុខបានបានបានយល់តែសុខស្ងប់បើអ្នកឯងយល់តែផ្លូវហ្នឹងមិនសុខស្ងប់អ្នកឯងកុំចូលជាមួយយើងខ្ញុំឃើញទេស្ដាប់អត់បានបានណាចឹងព្រះមហាមោគលានថាបើអ្នកទាំងអស់គ្នាចង់ដឹងអាផ្លូវដែលនាំឲ្យទៅកាន់សុខស្ងប់ខ្ញុំនឹងសម្ដែងធម៌ឲ្យស្ដាប់អេអ្នកឯងមកពីណាណមកមកមកសម្ដែងធម៌ឲ្យយើងស្ដាប់នេះឥឡូវណបើអ្នកឯងចង់សម្ដែងឲ្យយើងស្ដាប់តោះតែបង្ហាញស្អីមួយឲ្យយើងឃើញថាអ្នកឯងអស្ចារ្យសិនឥឡូវអ្នកទាំងអស់គ្នាចង់ឲ្យខ្ញុំបង្ហាញអីអ្នក10000អ្នកនេះគេថាឥឡូវអ្នកឯងបើប្រកែគ្រូខ្ញុំអាចបង្ក្រាបទៅនៅស្រែកនាគនៅក្រោយនោះវាមានរូងនាគមួយកាចនាគហ្នឹងគឺព្រោះភ្លើងគឺព្រោះពឹសមកគឺអស់យ៉ាណាស់ញោមខ្លាំងខ្លាំងខ្លាណាស់គ្មានអ្នកណាអាចទៅបង្ក្រាបនាគនឹងបានទេមានតែអគិតតៈបរអបអតិអគិតតតតបោះមួយទេដែលបង្អាចបង្ក្រាបនាគនឹងបានអញ្ចឹងគ្រូខ្ញុំអាចបង្ក្រាបបានចុះឥឡូវបើអ្នកឯងប្រកែអ្នកឯងអាចទៅបង្ក្រាបនាគនឹងបានណាព្រះមហាមោគលានព្រះអង្គមិនមែនត្រឹមទៅបង្ក្រាបទេញោមព្រះអង្គទៅសាយមេតាចិត្តឲ្យនាគនឹងវាទុនចិត្តហើយទៅទៅសឹងក្នុងរូងនាគនឹងជាមួយនាគនឹងទៀតបានអ្នកទាំងអស់នឹងគិតពិចារណាពេលដែលព្រះមហាមោគលានដើរចូលទៅក្នុងរូងនាគទៅស្ងាត់ឈឹងមួយថ្ងៃហើយអត់ឃើញចេញមកវិញគេអើតមើលពីក្រៅថាទេមានមានរស់ទេងាប់បាត់នាគស៊ីបាត់ប៉ិនមានស៊ីណាទៅដល់ពងអង្គុយសមាធិនៅក្បែរនាគណាដល់បាត់យូរទៅនាំនាគចូលទៅបានដឹងថាអូពិតជាអស្ចារ្យណាស់ហើយញោមកុំថាឡើយដល់ទៅអង្គុយក្បែរអ្នកហ្នឹងកាលណាអ្នកណាបើចិត្តធំក្លិនមនុស្សគឺចេញមកវាលេបទាំងរស់មកបាទនេះគ្មានអ្នកណាដែលមានជីវិតសល់ទៅវិញទេក្រៅពីអគិតតតបោះនឹងមួយគ្មានអ្នកណាអាចចូលចិត្តបាននេះក្បែររូងនាគហ្នឹងហើយដល់ព្រះមហាមោគលានមិនមែនត្រឹមមកចូលចិត្តអីញោមទៅអង្គុយក្បែរនាគហ្នឹងសមាធិនៅតែហ្នឹងបានគេថាអស្ចារ្យណាស់មនុស្សនេះបើអញ្ចឹងគេរៀបចំអាសនៈមួយឲ្យខ្ពស់ចិត្តប្រហាក់ប្រហែលគ្រូរបស់គេគេមិនឲ្យប្រហែលគ្រូគេគេដាក់ប្រហាក់ប្រហែលគ្រូគេទៅហើយព្រះមហាមោគលានមកដល់ គេគេទៅមុនព្រះមហាមោគលានឲ្យអង្គុយលើអាសនៈហ្នឹងឥឡូវអ្នកឯងយើងឃើញថារិទ្ធអ្នកឯងប្រកែមែនឥឡូវចេះអ្នកឯងសំដែងធម៌មើលតើធម៌ណានាំឲ្យយើងគ្រប់គ្នាបានទៅនៅសេចក្តីសុខស្ងប់ផ្លូវចិត្តបានព្រះមហាមោគលានមិនទាន់បានសំដែងផងព្រះសម្មាសម្ពុទ្ធព្រះអង្គយាងមុនមកដល់នឹងដល់ពេលព្រះអង្គត្រូវមុនមកខណៈព្រះអង្គមុនមកព្រះមហាមោគលានសវាស្ទុះចុះពីអាសនៈហ្នឹងទៅលុតជង្គង់ថ្វាយអង្គមព្រះដល់ដីនេះបានគេថាទេអញស្មានថាគាត់នេះប្រកែឥឡូវមានសមណៈមកពីណាមួយទៀតប្រកែជាងអ្នកនឹងទៀតអីបានអ្នកឯងថ្វាយអង្គមដល់ដីនេះលុតជង្គង់ដល់ដីនេះយើងខំតកោតសើអ្នកឯងទេអ្នកទាំងអស់គ្នាស្ដាប់សិននេះជាគ្រូរបស់យើងព្រះសម្មាសម្ពុទ្ធនេះជាគ្រូជាបុគ្គលដ៏ប្រសើរក្នុងលោកអ្នកទាំងអស់គ្នាគួរគោរពវន្តាព្រះអង្គនេះជាគ្រូរបស់យើងដល់គេលើសូតែជាគ្រូអើសិស្សប្រកែដល់ប៉ុណ្្នឹងចុះតម្រាំតែគ្រូនោះបានព្រះមហាមោគលាននិមន្តព្រះអង្គឲ្យគង់លើទីសយនាដ៏សមគួររួចហើយព្រះអង្គចាប់ផ្ដើមសម្ដែងធម៌ទេសនាឲ្យអគិតតៈដែលជាគ្រូគេនឹងឯងហើយនឹងសិស្សទាំង10000នាក់ដែលបួសជាឥសីតបោះជាមួយគ្នាហ្នឹងព្រះអង្គសួរអគិតតៈតបោះថាមនាលតបោះតាសពថ្ងៃបង្រៀនសិស្សទាំងអស់ហ្នឹងបង្រៀនអំពីអ្វីយកស្អីជាទីពឹងអើដំបូងព្រះអង្គសួរថាយកស្អីជាទីពឹងពេលដែលយើងមានភ័យយើងចោលប្រពន្ធចោលកូនចូលមកបួសជាឥសីតបោះនៅក្នុងព្រៃហ្នឹងតើយើងស្វែងរកអ្វីជាទីពឹងយកអីជាទីពឹងបានអគិតតតៈថាខ្ញុំបង្រៀនសិស្សខ្ញុំព្រះអង្គឲ្យអ្នកខ្លះយកដីជាទីពឹងទៅអ្នកខ្លះយកភ្នំជាទីពឹងទៅអ្នកខ្លះយកទឹកជាទីពឹងទៅអ្នកខ្លះយកភ្លើងជាទីពឹងទៅព្រោះនៅឥណ្ឌាអ្នកខ្លះគេគោរពគុណភ្លើងអាភ្លើងយើងហ្នឹងណាដូចភ្លើងភ្លើងអាគីក្តីភ្លើងព្រះអាទិត្យក្តីចំហេះនៃព្រះអាទិត្យក្តីហ្នឹងគេគោរពថាបើមិនមានព្រះអាទិត្យទេយើងគ្រប់គ្នាអត់អាចរស់បានណាអ្នកខ្លះគេគោរពទៅលើទឹកអ្នកខ្លះគេគោរពទៅលើខ្យល់អញ្ចឹងអគិតតៈហ្នឹងឯងបញ្យល់ថាណខ្ញុំប្រាប់សិស្សរបស់ខ្ញុំឲ្យអ្នកខ្លះយកទឹកជាទីពឹងយកភ្នំជាទីពឹងយកភ្លើងជាទីពឹងយកព្រះអាទិត្យជាទីពឹងយកថ្មជាទីពឹងរៀបរាប់គ្រប់សពចឹងទីពឹងផ្សេងផ្សេងគ្នាចឹងទៅបានព្រះមិនសំដែងថាមនាលអគិតតតបោះមនាលអ្នកទាំងឡាយអ្វីដែលគ្រូរបស់អ្នកបានរៀបរាប់មកនេះមិនមែនជាទីពឹងសម្រាប់លោកតរៈខាងមុខទេវាគ្រាន់តែជាទីពឹងលំអផ្លូវចិត្តយើងតែប៉ុណ្ណោះដែលនាំយើងឲ្យវង្វេងទៅនៅក្នុងទិដ្ឋិដោយមោហៈអវិជ្ជាបើអញ្ចឹងអ្នកទាំងឡាយត្រូវស្វែងរកទីពឹងដែលប្រកបព្រមដោយបញ្ញាណែឃើញទេញោមញោមយើងត្រូវស្វែងរកទីពឹងដែលប្រកបព្រមដោយបញ្ញាមានន័យតែពេលណាយើងមានភ័យយើងរកទីពឹងប៉ុន្តែទីពឹងហ្នឹងត្រូវប្រកបដោយបញ្ញាណាមិនឲ្យតែគេថាតលិចរត់តលិចគេថាតកើតរត់តកើតមែនខ្មែរយើងអុកម៉ាថាបើអ្នកណាមួយគ្រូគេទាយថាអ្នកឯងត្រូវមានគ្រោះហើយភ្លើងឆេះផ្ទះឬប្តីវាយឬប្រពន្ធលែងឥឡូវអ្នកឯងត្រូវស្រោចទឹក7វត្តអានេះស្រោចឲ្យដល់40វត្តឃើញឃើញវារត់ទេរត់រកទីពឹងដែរបើទីពឹងហ្នឹងវាអត់ត្រូវវាអត់ប្រកបដោយបញ្ញាណាហើយដល់អញ្ចឹងទៅបានព្រះអង្គសម្ដែងថាទីពឹងដែលអ្នករៀបរាប់មកហ្នឹងគ្រាន់តែជាលំអផ្លូវចិត្តនាបច្ចុប្បន្ននេះមិនមែនជាទីពឹងដ៏ប្រសើរសម្រាប់លោកកតរៈខាងមុខទេហើយអ្នកទាំងឡាយត្រូវស្វែងរកទីពឹងដែលប្រកបព្រមដោយបញ្ញាគឺអ្នកទាំងឡាយត្រូវពិចារណាប្រកបដោយបញ្ញាដោយយល់ច្បាស់អំពីអរិយសច្ចៈតើអ្នកទាំងឡាយមានភ័យរឿងអីបានជាអ្នកទាំងឡាយហ្នឹងមកបួសជាឥសីតបោះហើយយកភ្នំយកភ្លើងយកទឹកជាទីពឹងអគិតតតបោះថាព្រះអង្គហើយខ្ញុំព្រះអង្គភ័យនឹងរឿងកើតចាស់ឈឺស្លាប់នឿយណាយណាការជួបការព្រាត់ការខឹងការស្អប់អើបើអញ្ចឹងអ្នកត្រូវយល់អំពីអរិយសច្ចៈបានព្រះអង្គសម្ដែងអំពីទុក្ខសច្ចសមុទសច្ចនិរោធសច្ចមគ្គសច្ចនឹងឯងថាសភាវៈលើលោកនឹងវាប្រជុំទៅដោយសេចក្តីទុក្ខអាណាក៏មានទុក្ខដែរឲ្យតែមានរូបគឺមានទុក្ខទាំងអស់ហ្នឹងយើងពេលណាឈឺទៅគិតចឹងគិតថាអាគេក៏ឈឺអញក៏ឈឺគេក៏ចាស់អញក៏ចាស់ហើយអាថ្មិញហ្នឹងគេក៏ឈឺអញក៏ឈឺអាចារ្យក៏ឈឺលោកអ្នកទេក៏ឈឺឈឺទាំងអស់គ្នាបើអញ្ចឹងអញមិនបាច់សម្រក់ទឹកភ្នែកទេអញមិនបាច់ត្អូនដាក់កូនទេអាឈឺហ្នឹងវាឈឺដល់គ្នាហ្នឹងកូនអញតែចាស់ទៅឈឺដូចអញហ្នឹងដែរហ្នឹងហ្នឹងហើយបើអញ្ចឹងដល់យើងយល់អំពីទុក្ខសច្ចថាថាសភាវៈលើលោកហ្នឹងវាប្រជុំទៅដោយទុក្ខយើងទទួលយកការពិតនៃជីវិតអញ្ចឹងទៅយើងអត់សូវកើតសេចក្តីទុក្ខផ្លូវចិត្តខ្លាំងទេអឺអញ្ចឹងមែនតើព្រះអង្គខ្ញុំព្រះអង្គវាអត់យល់អាទុក្ខសច្ចសមុទសច្ចនិរោធសច្ចមគ្គសច្ចអាចុងក្រោយគេនេះដល់យល់អាចុងក្រោយថាតែចប់ផ្លូវដើម្បីរលាស់ខ្លួនទៅឲ្យរួចពីសេចក្តីទុក្ខនឹងស្អីទៅព្រះអង្គបានព្រះអង្គសម្ដែងអំពីអរិយមគ្គដែលប្រកបព្រមដោយអង្គ8ផ្លូវទៅកាន់ទីរលត់ទុកពោលគឺព្រះនិព្វានគឺអរិយមគ្គនឹងឯងគ្មានផ្លូវណាក្រៅអំពីអរិយមគ្គមិនមែនស្ពានព្រៃតមគ្គអីណាគ្មានផ្លូវឯណាក្រៅអំពីអរិយមគ្គដែលប្រកបព្រមដោយអង្គ8នឹងទេមគ្គដែលប្រកបដោយអង្គ8ហ្នឹងមានអីខ្លះញោមមានអីមានសមាទិដ្ឋិសមាវាចាសមាកម្មន្តោសមាអាជីវោសមាវាយាមោសមាសតិសមាសមាធិមាន8ហ្នឹងជាផ្លូវដ៏ប្រសើរដែលយើងត្រូវដើរក្នុងផ្លូវ8ហ្នឹងបងហ្នឹងហើយបើអញ្ចឹងអ្នកទាំងឡាយ ទី3ហ្នឹងហេតុនាំឲ្យកើតបុណ្យហ្នឹងដើម្បីរំដោះទៅនៅសេចក្តីទុក្ខព្រោះខ្មែរយើងពីជំនាន់ដើមមកកាលណាធ្វើចម្រើនបជនហ្នឹងគេប្រើពាក្យមួយទៀតហៅថាបុណ្យបុរាណគេហៅបុណ្យអីច័ន្ទសុគរិសោតមិនចឹងនឹងផ្គុំធាតទាញចង្រែកលើករាសីពូនភ្នំសាច់ផ្ដាច់កម្មបកុលកាយថ្វាយខ្លួនមានពុទ្ធសាសនានឹងលាយចូលព្រហ្មញ្ញសាសនាឲ្យតែបុណ្យចម្រើនបជនគឺព្រហ្មញ្ញសាសនានឹងលាយច្រើនជាងពុទ្ធសាសនាទៀតដោយអាទាញចង្រែកយើងក៏អត់មានពុទ្ធសាសនាទេហ្នឹងហ่ะអាផ្គុំធាតហ្នឹងក៏អត់មានពុទ្ធសាសនាដែរហើយណអាអាលើករាសីឬក៏រំដោះគ្រោះអីហ្នឹងក៏មិនមែនពុទ្ធសាសនាដែរអញ្ចឹងឲ្យតែធ្វើបុណ្យចម្រើនបជនគេធ្វើកម្មវិធីអស់ហ្នឹងទាញចង្រែកផងគុំធាតផងពេលម៉ោង2ហ្នឹងគេយកលោកទៅស្រោចទឹកមួយសាចម្រើនបជនហើយគេដប់លោកទៅវត្តវិញណាអឡប់ពីវត្តមកម៉ោងចប់ភ្ញៀវតែតំមុនលោកដល់វត្តឯងគេទួភ្ញៀវហើយនឹងទម្លាប់ស្រុកអាត្មាដល់ម៉ោង2យកលោកមកស្រោចទឹកមួយសាស្រោចទឹកហើយគេមុនលោកទៅវត្តគេទួលភ្ញៀវសិនទួលភ្ញៀវចប់ភ្ញៀវម៉ោង7 8យប់អស់ភ្ញៀវទៅបានគេទៅយកលោកម្ដងទៀតមកធ្វើកម្មវិធីចម្រើនព្រះបរិត្តសូត្រមន្តទេសនាទេសនាចប់បានពូននំសាច់ដៃកម្មពូននំសាច់ដៃកម្មហើយបកុលកាយថ្វាយខ្លួនបកុលកាយថ្វាយខ្លួនធ្វើកម្មវិធីរំដោះគ្រោះផ្គុំធាតទាញយ៉ាងឯងអូយកទៅទាញអាចារ្យទៅទាញអាខ្សែយ៉ាងឯងចឹងទាញទៅទាញមកទាញទៅទាញមកហ្នឹងគេទាញអីគេទាញដើម្បីឲ្យរោគាពៀតចង្រៃឧបទ្រពទាំងឡាយហ្នឹងចេញពីខ្លួនអ្នកចម្រើនបជនហ្នឹងទៅព្រោះយាយហ្នឹងឈឺញឹកហ៎ហើយគេមានអាពិធីមួយទៀតក្រោយពេលរំដោះគ្រោះហើយបច្ចេកអង្គរួចចប់សពគ្រប់ទៅអាចារ្យ2នាក់ទាញពែនឹងចូលទៅក្នុងព្រៃទៅត្រឡប់ទៅមកពីព្រៃវិញគេសុំស្លឹកឈើ2សន្លឹកថ្មីថ្មីឬក៏បើអ្នកចម្រើនបជន4នាក់គេសុំ4សន្លឹកបើថា2នាក់គេសុំ2សន្លឹកមកហើយបើ6នាក់គេបេះ6សន្លឹកមកហើយគេដើរមកគេធ្វើមាត់គេជិបអុយជិបអុយដល់និយាយខ្លះណាអញ្ចឹងទៅមកដល់ទៅគេប្រាប់តែជ័យអងជ័យចម្រើនបជនថ្ងៃហ្នឹងមានសេរីសួស្តីសេចក្តីសុខមែនអងមែនហ្នឹងហើយលោកយាយឈ្មោះកឈ្មោះខគាត់ចម្រើនបជនថ្ងៃហ្នឹងរោគាពៀទាំងឡាយចេញពីសេរីរៈរាងកាយរបស់គាត់មែនអងមែនហើយលោកយាយលោកតាពីរអ្នកចម្រើនបជនហ្នឹងគាត់ពិតជាបានចម្រើនទៅដល់អាយុ120មែនអងមែនបើមែនបានអីជាបន្តអនុមោទនាសាធូកទៅគេយកអាស្លឹកឈើហ្នឹងមកឲ្យយាយហ្នឹងអោបអោបហើយថើបយាយខ្លះថើបផងមកអែលថ្ពាល់បាទស្លឹកឈើហ្នឹងណាតំណាងឲ្យរូបថ្មីហើយអារូបចាស់របស់យាយហ្នឹងគេយកទៅចោលក្នុងព្រៃអារូបឈឺព្រឹកល្ងាចហ្នឹងណាហ្នឹងហើយអឺប៉ិនកុំសើចដូនតាយើងសរុបមកវាមានច្រើនណាស់ទំនៀមទម្លាប់គាត់ដែលធ្វើរបៀបដូនតាយើងនឹងព្រហ្មញ្ញសាសនាខ្លះបុរាណនិយមខ្លះពុទ្ធនិយមខ្លះវាលាយឡំចូលគ្នាប៉ុន្តែអ្វីដែលអាត្មាលើកឡើងខ្លីប៉ុណ្ណឹងបន្តិចប៉ុណ្ណឹងវាមានពិធីគាត់វាច្រើនណាស់មិនមែនប៉ុណ្ណឹងគ្រាន់តែលើកត្រួសត្រាសខ្លីប៉ុណ្ណឹងសរុបមកចង់មានន័យថាម៉េចគឺទិសដៅរបស់គាត់នឹងដើម្បីឲ្យអ្នកដែលត្រូវចម្រើនបជននឹងឲ្យគាត់ជារោគឲ្យគាត់សុខសប្បាយឲ្យគាត់មានសុខភាពល្អឲ្យគាត់មានកម្លាំងពលំឲ្យគាត់មានលំនឹងឲ្យគាត់សប្បាយផ្លូវចិត្តមានទីពឹងមួយគឺបានធ្វើបុណ្យហើយគាត់មានអារម្មណ៍កក់ក្ដៅក្នុងចិត្តអញ្ចឹងមានន័យថាសត្វលោកទាំងអស់សរុបមកពេលណាដែលមានទុក្ខមានបញ្ហាយើងតែងស្វែងរកទីពឹងគ្រាន់តែទីពឹងខ្លះយើងស្វែងរកទៅវាត្រូវហើយទីពឹងខ្លះយើងស្វែងរកទៅវាអត់ត្រូវឧបមាដូចយើងឈឺធ្ងន់អញ្ចឹងយើងយកមកសូត្រមុនចម្រើនបជនណាអត់ព្រមយកម៉ែទៅពេទ្យទេអើបើត្រូវមកឈឺក្បាលឈឺអីតិចតួចយកមកចម្រើនបជនទៅគាត់សប្បាយចិត្តក្រែងលោកលែងឈឺក្បាលវិញប៉ិនបើអាលៀកកាពះបើត្រិនថ្លើមហ្នឹងបើឈឺចកេះអីអត់មានមកចម្រើនបជនណាឈប់ឈឺទេណាយាយនាងយាយយឿនណាហ្នឹងហើយអាយុវែងខ្លីក៏អត់មានមកពីចម្រើនបជនដែរហ្នឹងហើយឥឡូវនេះអឺអ្នកខ្លះលែងចង់ហ៊ានធ្វើចម្រើនបជនណាហើយសួរមិនបានថាអញ្ចឹងអូអ្នកខេត្តខ្លះលែងចង់ធ្វើចម្រើនបជនឥឡូវនិយាយតគ្នាទៀតថាបនចម្រើនបជនបនធ្វើឲ្យមនុស្សអាយុខ្លីឲ្យឆាប់ងាប់ហើយមិនបានអញ្ចឹងថាវាចៃដន្យវាជួនគ្នាពេកហ៎យាយយាយមួយនោះគ្រាន់តែចម្រើនបជនហើយបានមួយថ្ងៃស្អែកឡើងងាប់បាត់ហើយតាមួយនៅជាប់ផ្ទះហ្នឹងចម្រើនបជនហើយបានតែ3ថ្ងៃស្លាប់ទៀតទៅហើយចុងភូមិហ្នឹងបានតែមួយថ្ងៃស្លាប់ទៀតទៅដល់វាជួនគ្នាអញ្ចឹងទៅបង្កើតពាក្យមួយថាលេអាបនចម្រើនបជនបនធ្វើឲ្យមនុស្សអាយុខ្លីហើយដល់អញ្ចឹងគេទេមកសួរអាត្មាអាត្មាបានពាក្យហ្នឹងយកទៅនិយាយនៅវិទ្យុអាត្មាថាញោមហើយកុំតែឆោតវិច័យដន់គ្នាអញ្ចឹងហើយទៅបង្កើតពាក្យថាធ្វើបន់ចម្រើនបជនវាទៅចំណំមកមនុស្សអាយុខ្លីវិញវាមិនមែននាំមកមនុស្សអាយុវែងអីវិច័យដន់ដូចអាត្មានិយាយមែននិយាយមួយក៏ចម្រើនជនហើយស្លាប់ទៅអូម្នាក់ទៀតចម្រើនជនហើយស្លាប់ស្លាប់តគ្នា3 4នាក់3 4ផ្ទះអញ្ចឹងដល់អញ្ចឹងមនុស្សវាឃើញជាក់ស្ដែងភ្នែកអញ្ចឹងវាទៅគិតថាចម្រើនបជនហ្នឹងវាធ្វើឲ្យមនុស្សអាយុខ្លីអាត្មាថាទេញោមកុំឆោតអឺយាយខ្លះគ្រាន់តែលឺអញ្ចឹងយាយពិភ័យអញអត់ហ៊ានទៅមើលបជនទេអញអញទៅមើលបជនដែរអញទៅមិនទេអញមែនអញ្ចឹងឯងញោមតាមពិតទៅវាមិនមែនមកពីចម្រើនបជនទេមកពីមនុស្សហ្នឹងវាត្រូវដល់ពេលត្រូវទៅហ្មងហើយហេតុអីបានអញ្ចឹងអាត្មាតាំងពីបួសមកអត់ដែលឃើញកូនណាគេធ្វើបន់ចម្រើនបជនឲ្យម៉ែឲ្យអាយុ40ជាងហ្នឹងណា អ្នកដែលត្រូវគេធ្វើចម្រើនបជនឲ្យសិតតែមនុស្សអាយុ9ជាង8ជាងអាខ្លះចិត្ត100អាខ្លះដើរលេងរួចតោះគេសែងផងគេគ្រាផងគេលើកផងគេបីផងមកតាំងអង្គុយអង្គុយអត់ជាប់ទេអាខ្លះនឹងចង់តែលមៀលហើយហើយយកទៅចម្រើនបជនដល់ថ្នាក់លើកដល់ថ្នាក់សែងដើរអត់រួចផងហ្នឹងហើយចឹងបាច់ចម្រើនបជនក៏គេទៅដែរចិត្តដល់ថ្ងៃហ្នឹងហើយទៅបន្ទោសបនចម្រើនបជនណាមិនបើអាយុគាត់ទៅត្រូវដល់ពេលទុំជ្រុះហើយញោមបើហើយទៅបន្ទោសធរទៅបន្ទោសបនមិនកើតអឺបើថាមនុស្សចម្រើនបជនអាយុ30ជាង40ជាងហើយចម្រើនបជនទៅស្លាប់ចម្រើនបជនទៅស្លាប់10 20នាក់ឲ្យតែចម្រើនបជនតែស្លាប់អាមនុស្សអាយុ30ជាង40ជាងអាហ្នឹងយើងគួរថាជឿអញ្ចឹងចុះនឹងជឿអញ្ចឹងក៏មិនឆាតថេដែរប៉ុន្តែយើងជឿចុះប៉ុន្តែញោមពិចារណាមើលអ្នកចម្រើនបជនមានតែអាយុ40ជាង50ជាងស្រាប់មនុស្សអាយុ90 85 86ស្អាចិត្តដល់ពេលបានយកទៅចម្រើនបជនហ្នឹងហើយអញ្ចឹងវាអត់មានមកពីបនចម្រើនបជនទេណាញោមនាងញោមយឺនអឺកំភៃហ្នឹងអត់មានមកពីចម្រើនបជនចុះគេចម្រើនគ្រប់គ្នាពេញតែមកប្រទេសហ្នឹងមិនគួរស្លាប់ហើយអាសេចក្តីស្លាប់ហ្នឹងមិនមែនអ្នកចម្រើនបជនបាទស្លាប់ទេយើងគិតតែប៉ុណ្ណេះបានតាខ្លះយាយខ្លះតាំងពីកើតមកអត់ដែរបានកូនគេស្រោចទឹកឲ្យមកផ្តាល់មកប៉ស្លាប់ដែរហេអាហ្នឹងវាមកពីស្អីថាវាត្រូវដល់ពេលវេលាស្លាប់គឺស្លាប់អ្នកណាទៅកំណត់បានគឺកម្មអ្នកកំណត់ទី1ព្រះតាសេចក្តីស្លាប់ហ្នឹងទី1កម្មកយេនបរណៈតាកាលណាកម្មវាមកកាប់ផ្ដាច់ស្លាប់ហើយអាមួយទៀតលោកថាអាយុកយេនបរណៈតែអាយុវាអស់ក៏ស្លាប់ដែរហើយអាមួយទៀតលោកថាបញ្ញកយេនបរណៈអាអស់បុណ្យក៏ស្លាប់ដែរអាមួយស្លាប់ដោយសារអស់បុណ្យអាមួយស្លាប់ដោយសារអស់អាយុអាអស់អាយុនឹងដូចថាដល់ពេលដល់វេលាទុំជ្រុះអាយុ9ជាង100ជាងដល់ពេលដល់វេលារបស់គាត់គាត់ទុំជ្រុះអញ្ចឹងទៅអាហ្នឹងគេហៅអស់អាយុហើយអាអស់បុណ្យហ្នឹងដេកដេកទៅភ្លឹងអង្គុយអង្គុយទៅភ្លឹងស្រួលអាអស់បុណ្យហើយអាកម្មមកកាត់ផ្ដាច់ហ្នឹងដើរដើរគេកាប់ស្លាប់គេបាញ់ស្លាប់ឡើងចុងថ្នោតធ្លាក់ចុងថ្នោតអញ្ចឹងទៅអាហ្នឹងជីឡានឡានកិនយ៉ាងហ្នឹងគេហៅកម្មមកកាត់ផ្ដាច់ចឹងតែដល់ពេលដល់វេលាគឺមនុស្សហ្នឹងទៅបាទអត់មានពាក់ព័ន្ធជាមួយបនចម្រើនបជនអាយុខ្លីទេអត់ទេឥឡូវយើងមកនិយាយរឿងធោគោលធម៌យើងនេះវិញចឹងទិសដៅយើងធ្វើចម្រើនបជនថាដើម្បីអីដើម្បីស្វែងរកទីពឹងមួយព្រោះអ្នកខ្លះយល់ថាព្រះបរិត្តនឹងមានគុណានុភាពម្ដាយឪពុកចាស់ជរាត្រុតត្រោមឈឺព្រឹកឈឺល្ងាចយកពេទ្យទៅវាមិនជាដាក់អីក៏មិនត្រូវគ្រូគ្រាក៏មិនត្រូវចឹងគិតថាមានតែព្រះបរិត្តនឹងឯងដោយសិក្សាក្នុងកពីដីកាពេលមួយក្រុងសាវត្ថីកើតអហិវេទរោព្រះសម្មាសម្ពុទ្ធក៏ប្រើព្រះសរិបុត្រនិងព្រះមហាមោគលានសម្ដែងបដិហាញ៉ាំងអធិវុទ្ធិដងទឹកមួយបាតទៅទៅប្រោះព្រំនៅព្រះបរិត្តមានបនិធានយានីមហាសម័យគិរីមនុនជាដើមប្រោះទឹកប្រមុននឹងទៅនាំឲ្យក្រុងសាវត្ថីនឹងជាទៅនៅអហិវេទរោគមនុស្សនឹងលែងកើតរោគស្លាប់តគ្នាទៅបានគេមានជំនឿជឿជាក់លើព្រះបរិត្តនឹងឯងក៏ក្រោយក្រោយមកចេះតែអរតនីប្រសង់ចម្រើនព្រះបរិត្តតគ្នាដោយគេយល់ថាព្រះបរិត្តនឹងមានគុណានុភាពច្រើនណាស់អញ្ចឹងបានយើងធ្វើបុណ្យចម្រើនបជនដើម្បីរំដោះទៅនៅសេរីទុកទី1នឹងដោយយើងសិក្សាក្នុងកាពីពុទ្ធសាសនាមានរឿងក្រុងសាវត្ថីនឹងឯងជាឧទាហរណ៍បានមុនលោកមកចម្រើនព្រះបរិត្តស្រោចស្រពសកលវរីនឹងឯងហ្នឹងហើយប៉ុន្តែអឺមិនមែនមានន័យថាឲ្យតែយើងចម្រើនព្រះបរិត្តទៅព្រះបរិត្តនឹងមានគុណានុភាពអាចឲ្យយើងឈឺជំងឺហើយយើងជាគ្រប់តែរឿងទេអុមាជំងឺដែលកើតឡើងដោយកម្លាំងកម្មដែលកើតឡើងដោយពួកអរូបពួកភូតវាបកឡើងអាហ្នឹងជំងឺហ្នឹងវាអាចជៀសចេញឆ្ងាយទៅដោយពួកអរូបពេលខ្លះវាអត់សប្បាយចិត្តជាមួយយើងវាធ្វើឲ្យយើងចុកពោះវាធ្វើឲ្យយើងបកាច់បកាត់មួយផ្លែតហ្នឹងទៅហ្នឹងអុមាដូចអ្នកតាអញ្ចឹងគេហៅពួកអរូបពួកហ្នឹងបុណ្យកុសលត្រូវតែឲ្យកើតជាអ្នកតាហ្នឹងមកហើយអាពួកហ្នឹងបើកាលណាយើងធ្វើសេចក្តីល្អមួយវារឿយរឿយទៅវាសប្បាយចិត្តដោយថាមុនពេលយើងហូបបាយយើងទៅខ្វៀលគោស្រែស្ទឹងទៅយាយតាតាធ្លាប់ទៅខ្វៀលគោរជួស្រែមិនចឹងណាញោមណាអឺធ្លាប់ហីញោមហ្នឹងហើយសក់ធ្លាប់ហើយពេលយើងទៅដល់កណ្ដាលស្ទឹងហើយពេលយើងខ្ចប់បាយទៅពេលយើងមុនហូបបាយយើងធ្វើម៉េចយើងដាក់បាយឲ្យអ្នកទាំងអស់ហ្នឹងមិនចឹងមកដុំអញ្ចឹងទៅហើយណយើងដាក់សាច់ប៉ិនមេដៃអញ្ចឹងទៅហើយយើងសុំសុកសុំសេរីសុស្រីឲ្យតែទៅខ្វៀលគោគឺទៅហូបបាយក្រោមដើមព្រីងហ្នឹងហើយដាក់បាយមកដុំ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 ឲ្យរាល់ថ្ងៃអញ្ចឹងអត់អីទេស្រាប់ថ្ងៃហ្នឹងឯងស៊ីផ្លេចដាក់ឲ្យវាធ្វើឯងចុកពោះបកាច់បកិនអស់មន់មួយចេកពីរស្និតទៀតហើយអាណាមិនដែលដាក់ឲ្យអត់ដែលធ្វើទុកវាសោះឧទាហរណ៍ថាអារោគដែលកើតដោយពួកអរូបពួកភូតវាបង្កើតឡើងអញ្ចឹងអាហ្នឹងព្រះបរិត្តហ្នឹងព្យាបាលបានមុនលោកចម្រើនព្រះបរិត្តទៅពួកអស់ហ្នឹងខ្លាចអត់ហ៊ាននៅទេប៉ុន្តែអារោគដូចអាត្មានិយាយមិញអារោគដែលកើតដោយអុកតុសមុទ្ឋានរោគអារោគដោយកើតដែលពីកាយសមុទ្ឋាននិងចិត្តសមុទ្ឋានអារោគអស់ហ្នឹងអត់មានព្រះបរិត្តទៅព្យាបាលជាទេរោគដែលកើតពីអុតុសមុទ្ឋានឧទាហរណ៍កើតពីអាកាសធាតុកន្លែងយើងរស់នៅអត់មានអនាម័យមួយទៀតកាយសមុទ្ឋានចិត្តសមុទ្ឋានគឺកើតមកពីខ្លួនយើងយើងប្រព្រឹត្តខ្លួនហ្នឹងខុសប្រកក្តីដោយថាប្រឹងធ្វើការពេកអត់ដេកអត់ពួនឬក៏លីសែងលើកទម្ងន់ហួសប្រមាណឬក៏ហូបអាហារមិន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 មានកម្រិតមិនចេះរើសរបបអាហារចេះតែដាក់ចូលក្នុងខ្លួនអីហ្នឹងអាហ្នឹងគេហៅថារោគកើតអំពីកាយពីខ្លួនយើងហើយអារោគអស់ហ្នឹងអត់មានលោកកសោតមុនឲ្យជាទេយាយណា អារោគដែលកើតអំពីខ្លួនយើងនិងរោគកើតអំពីអាកាសធាតុអាហ្នឹងលោកសូត្រអត់ជាទេលោកសូត្រងាប់ទៀតក៏នៅឈឺដែរដូចអាត្មានិយាយមែនញ៉ៃឈឺចកេះហើយទៅលោកសសូត្រមែនជាចកេះលោកអាលៀកថ្លើមអាលៀកកាពះតតពេទ្យអត់មានរលោកទេប៉ុន្តែបើរោគកើតអំពីពួកអរូបពួកភូតដូចអាត្មានិយាយមិញអារោគដែលពួកអស់ហ្នឹងវាធ្វើឡើងអាហ្នឹងលោកសូត្រទៅព្រះបរិត្តទៅអំណាចនៃព្រះបរិត្តហ្នឹងអាចឲ្យពួកហ្នឹងអត់ហ៊ានចូលក្បែរទេវាបោវាជៀសចេញឆ្ងាយទៅនេះញោមត្រូវចាំអញ្ចឹងអញ្ចឹងមិនមែនមានន័យថាឲ្យតាអឺឈឺដូចមានរឿងក្រុងសាវត្ថីជាឧទាហរណ៍មនុស្សកើតរោគស្លាប់តគ្នាមែនញោមកាលពីសម័យហ្នឹងក្រុងសាវត្ថីកើតរោគស្លាប់តគ្នាញោមកើតអហិវាតរោគស្លាប់មនុស្សកស្លាប់ស្អុយពេញក្រុងមកឧបមាដូចយើងពិភពលោកឥឡូវពងតែមានជំងឺកូវីដអញ្ចឹងណាកើតឡើងដបងដបងដោយអ៊ីតាលីអញ្ចឹងស្លាប់កដល់ថ្នាក់អាអិចកាយដូចកាយសម្រាមអញ្ចឹងកាយសាកសពមនុស្សបកកកន្លែងកប់មិនឃើញអញ្ចឹងណាចឹងមានន័យថាកើតរោគក៏ស្លាប់តគ្នាអញ្ចឹងទៅបានព្រះសម្មាសម្ពុទ្ធប្រើព្រះមហាមោគលានឲ្យយកទឹកនឹងចម្រើនទៅដល់ព្រះបរិត្តហ្នឹងពួកអរូបទាំងអស់ហ្នឹងពួកភូតទាំងអស់ហ្នឹងវាចេញអស់ទៅក្រុងសាវត្ថីហ្នឹងវាបានសុខសប្បាយទៅប៉ុន្តែអារោគដែលកើតអំពីខ្លួនយើងនិងកើតអំពីអាកាសធាតុអត់អាចចម្រើនព្រះបរិត្តទៅជាបានទេប៉ុន្តែហេតុនាំឲ្យចម្រើនបជនទី3ហ្នឹងវាមកពីហេតុរំដោះទៅនៅសេចក្តីទុកទាំងឡាយដែលកើតអំពីណាជំងឺក្តីកើតអំពីផ្លូវចិត្តក្តីមានបញ្ហាណាមួយក្តីយើងតែងស្វែងរករំលឹងនឹងទីពឹងណានឹងទី1យើងភ័យអំពីអឺព្យាធិមកពីជំងឺក្នុងខ្លួនកាលណាឈឺច្រើនពេទ្យកលែងមើលទៅភ័យហើយអញ្ចឹងម្នាក់ម្នាក់តែងអស់ពីរកពេទ្យទៅត្រូវរកគ្រូរកមករកលោករកអាចារ្យស្រោចទឹកនឹងផ្ដល់ទៅនៅកម្លាំងចិត្តនឹងរកទីពឹងហោភ័យជាធិទៅភ័យពីមរណៈគឺសេចក្តីស្លាប់ដូចយើងចម្រើនអាយុវឌ្ឍនកម្មហ្នឹងមកពីភ័យហ្នឹងមរណៈគឺសេចក្តីស្លាប់ដល់អនុបទានកម្មមកពីយើងភ័យនឹងព្យាធិភ័យនឹងជំងឺដែលពេទ្យលែងមើលមើលលែងជាហើយចាប់ផ្ដើមរកទីពឹងរកគ្រូរកមករកនេះរកនោះដើម្បីជាទីពឹងប៉ុន្តែញោមយឺនញោមនាងហើយពឹងឯណាដតីក្រៅអំពីខ្លួនយើងមិនមានទេញោមចាំញោមនាងញោមយឺនអត់មានទីពឹងដតីឯណាក្រៅអំពីខ្លួនយើងទេពេទ្យបកែយ៉ាងម៉េចក៏ដោយប៉ុន្តែបើយើងអត់ជួយខ្លួនយើងពេទ្យជួយអត់បានទេបងហកកូនល្អកូនឡើងអុកញ៉ាឡើងឯកឧត្តមទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីធំឋានៈយុស័កទួនាទីបណ្ណាក៏ដោយក៏កូនជួនយើងអត់បានដែរបើយើងអត់ចេះជួយខ្លួនយើងពាក្យថាអត់ចេះជួយខ្លួនយើងអត់មាននរណាជាទីពឹងសម្រាប់ខ្លួនយើងបច្ចុប្បន្នហ្នឹងឧបមាថាកូនគេចង់ឲ្យម៉ែសុខភាពល្អគេយកម៉ែទៅមើលដល់មហាពេទ្យនៅសិង្ហបុរីទៀតនោះហ្នឹងហើយប៉ុន្តែបើម៉ែនេះចេញពីពេទ្យសិង្ហបុរីមកអាបាយអត់ហូបទេហ្នឹងហើយយាយនេះហូបតែខារ៉ាបាវទេមួយថ្ងៃមកប៉ុងមួយថ្ងៃមកប៉ុងអញ្ចឹងណាអែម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 ហ្នឹងជួអែមជួអែមហ្នឹងចេះចេះទៅហើយដេកអត់ដេកទេម៉ោង2ចិត្តភ្លឺឯវ៉ាន់ដល់បើកបញ្ជុកងាវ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 ដល់បុកស្លាពងពងបឈរជង្គង់ហ្នឹងអាហ្នឹងឈ្មោះថាកូននៅក្បែរខ្លួនយ៉ាងម៉េចក៏ដោយពេទ្យពីឋានប្រអិនណាមកក៏ដោយក៏អត់មានអ្នកណាទីពឹងជួយយើងកើតដែរបើយើងអត់ចេះជួយខ្លួនយើងផងហ្នឹងហើយយាយខ្លះកូនគេផ្ញើពីរោងចក្រមួយខែ20ម៉ឺនកាទៀវមួយចានអត់ហ៊ានស៊ីផងដល់អាចារ្យប្រកាសទៅសពហិ3លានចូលមុនគេទៀតអាហ្នឹងអត់ចេះជួយខ្លួនឯងខ្ញុំឃើញទេហ្នឹងហើយដល់អញ្ចឹងទៅវានាំមកអាយុខ្លីហ្នឹងនាំមកអាយុខ្លីនាំឲ្យអត់ចម្រើនទៅនៅសុខភាពអញ្ចឹងបានមកថាព្រះសម្ដែងថាគ្មានអ្នកណាជាទីពឹងដល់ប្រសើរស្មើនឹងខ្លួនឯងទេប៉ុន្តែសត្វលោកហ្នឹងតើកាលណាមានភ័យតែងរកទីពឹងបាទអ្នកខ្លះរកទីពឹងត្រូវអ្នកខ្លះរកទីពឹងខុសណោដូចញាតញោមពេលមានទុកមានលំបាកអីទៅរកគ្រូគ្រាស្រោចទឹកស្រស់ផ្លុំអីហ្នឹងលោកមិនចោលទេថាវាខុសជួនកាលវាមានប្រយោជន៍ជួយពង្រឹងស្មារតីយើងប៉ុន្តែញោមហើយត្រូវប្រកបព្រមដោយបញ្ញាហ្នឹងហើយត្រូវប្រកបព្រមដោយបញ្ញាដូចថ្មនិយាយមិញចឹងជួនកាលយាយតាខ្លះឲ្យតែឃើញលោកតាណាចាស់ចាស់នឹងត្បុលរត់ចូលហ្នឹងហើយសុំសេចក្តីសុខសុំខ្សែសុំនេះសុំនោះហើយបើដេចគុណអស់ខ្សែឲ្យជួយងែលក្បាលតិចមកហើយបើដេចគុណងែលអត់ដល់ទេស្ដោះទាំងមាត់ឲ្យមកឆាច់បើដេចគុណហ្នឹងហើយលោកនេះដូចជួផងអាគេនៅឆ្ងាយស្ដោះឲ្យមកឆាច់ទៅទាំងមាត់ឡាហ្នឹងហ្នឹងហើយលោកនេះផ្លូវប្រភេទ A យាយនេះបានអាផ្លូវប្រភេទ A ពីលោកមកមួយដែរហ្នឹងចឹងណទីពឹងឯណាត្រូវប្រកបព្រមដោយបញ្ញាហើយពឹងឲ្យវាត្រូវនឹងរកទីពឹងឲ្យត្រូវដូចណប៉ុន្តែមានភ័យដល់រកទីពឹងមិនមែនតែញោមតែលោកក៏ចឹងដែរអាត្មាអីនេះសភ័យភ័យបានមករកទីពឹងហ្នឹងភ័យនឹងអីភ័យនឹងជាតិភ័យនឹងជារាភ័យនឹងជាធិភ័យនឹងមរណៈគឺការជួបហើយនឹងព្រាត់នៅក្នុងវត្តដាក់ហ្នឹងបានអាត្មាដឹងតែវាភ័យនឹងជាតិហ្នឹងហើយជាចំណងហ្នឹងហើយបានខំប្រឹងមកចូលសាងភ្លោះបួសជាបព្វជិតលះចោលនៅគ្រឿងសៅមងនៅក្នុងលោកហ្នឹងស្វែងរកនមោកធម៌ពលគឺការត្រាស់ដឹងលះចោលនៅលោកីសម្បត្តិស្វែងរកលោកកតរៈសម្បត្តិ លះចោលនៅលោកីសម្បត្តិស្វែងរកទៅនៅអរិយសម្បត្តិមកពីណដឹងតែវាមានភ័យព្រោះជាតិព្រោះជារៀបព្រោះជាធិនិងមរណៈដែលវាចងឆ្វាក់យើងគ្រប់គ្នាឲ្យវិលចុះទៅនៅក្នុងភព3តិចទៅកាមភពតិចទៅរូបភពតិចទៅអរូបភពវិលចុះវិលឡើងគ្មានទីបញ្ចប់ហ្នឹងហើយបាទរកទីពឹងបាទអាត្មារកទីពឹងត្រូវបាទអាត្មាបងត្រូវសម្រាប់លោកកតរៈខាងមុខតែបើគិតពីបច្ចុប្បន្នអ្នកខ្លះគេថាអត់ត្រូវទេឌីគុណឯងយកពេលវេលាជីវិតវ័យកំពុងតែពេញរលុយបានវ័យកំពុងតែពេញសបាយវ័យវ័យកំពុងតែពេញយកកូនមកស្នងតកូនឌីគុណឯងនាំនាមមកបួសខាតណធនធានមនុស្សខាតសេដ្ឋកិច្ចជាតិអាហ្នឹងគេយល់ថាបច្ចុប្បន្នហ្នឹងគេគិតតែខាតបើលោកគិតទៅផ្លូវលោកកតរៈខាងមុខទៀតលោកស្វែងរកទីពឹងសម្រាប់ខ្លួនលោកអាហ្នឹងចាត់ទុកថាត្រូវក្នុងចំណែកមួយដែលយើងស្វែងរកទីពឹងឯណាដែលជាទីពឹងដ៏ប្រសើរស្មើដោយលោកកតរៈធម៌មិនមានព្រះអរិយបុគ្គលព្រះអរហន្តព្រះយោគាវចរបព្វជិតស្វែងរកទីពឹងផ្សេងហើយបើសម្រាប់ញាតិញោមញោមរកទីពឹងផ្សេងវាខុសគ្នាប៉ុន្តែទីពឹងពេលយកខ្លួនយើងជាទីពឹងអាម៉េចមួយម៉ាត់ទៀតចុះឧបមាថាបើប្តីអត់ស្រឡាញ់អត់មានពឹងខ្សែចកេះទេបើប្តីអត់ស្រឡាញ់ដេករនឹកមើលតើតើអញខ្វះអីអូតាមពិតនៅខ្លួនអញតាអញកាលពីតំការហើយអញអាសាគូសចិញ្ចើមអញអាសាគូសបេមាត់ក្រហមព្រឿងព្រឿងសក់អញអាសាហាត់សឹកមកត្រង់ត្រង់ភ្លឹងហើយអញស្លៀកខោស្លៀកសពុតឲ្យស្អាតស្អាតក្លិនខោក្លិនសពុតនេះបោកគុកក្លិនប្រអើកប្រហើក៏អូកមុំខ្លះក៏ដើរចិត្តដី5ម៉ែត្រក៏ឃុំក្លិនក៏អូបមកដែរហើយដល់ឥឡូវនេះអញទៅមកកូនមួយបើអញតាខោកែខ្លីលែងចង់ស្លៀកហ្នឹងហើយបេមាត់អញអត់ដែលត្រូវក្រែមម្ដងសោះហ្មងហើយសក់លេខ3ថ្ងៃឯងបាទសិតម្ដងអូតាមពិតមិនមែនមកពីណោប្តីទេមកពីអញតាអើបើអញ្ចឹងអញមិនបាច់រកទីពឹងទៅរកលោកមកចងខ្សែចកេះអញត្រូវខំប្រឹងសិតសក់អញត្រូវខំប្រឹងថែខ្លួនអញត្រូវប្រឹងកាត់កញ្ចក់អញត្រូវប្រឹងរៀបចំខ្លួនឯងឲ្យស្អាតដាក់ការដូចនៅកំមុំអញ្ចឹងអាហ្នឹងប្តីស្រឡាញ់ណាខ្ញុំណាអឺមានអាខ្លះទៅរកលោកប្តីដើរអត់ចូលផ្ទះហើយចិត្តតែមកហឹងសាដល់អញ្ចឹងទៅរកលោកលោកនេះខំប្រឹងកោកមួននេះចាគេប្រគេនមើលនេះចាកោនោះកោលិចកោកើតទៅអានេះយកទៅលៀបទៅប្តីដាល់ថែមមួយដៃទៀតដល់ពេលខៀវភ្នែកទៅមកជួបលោកវិញហើយដេចគុណណាយកមួនដេចគុណលៀបទៅមិនមែនប្តីស្រឡាញ់ទេប្តីដាល់ថែមមួយដៃទៀតនេះអឺណអាហ្នឹងវាមិនមែនមកពីកមួនគឺវាមកពីយើងអត់យល់ថាតើវាមកពីស្អីយើងអត់រកមូលហេតុសរុបមកគឺវានៅលើខ្លួនយើងទាំងអស់ពីមុនមកពាក្យសម្ដីកាយវិការយើងទុនភ្លុនដាក់គ្នាឥឡូវឲ្យតែប្តីចូលផ្ទះលេបចោលប្តីរហូតហើយអញ្ចឹងឲ្យប្តីស្រឡាញ់យ៉ាងម៉េចបើតោះតែយើងរកវិធីគិតខ្លួនយើងឡើងវិញហោឧទាហរណ៍មួយទៀតថាអឺឧទាហរណ៍តែយើងចង់មានពេលយើងចង់មានយើងគិតតែពីរឿងចាក់កតុយលេងយើងគិតតែពីរឿងតបន់អ្នកតាអាខ្លះចង់មានមួយថ្ងៃមួយថ្ងៃយើងចាក់តែកតុយលេងហើយមាត់ទៅចង់តែមានទៅជួបលោកសុំលោកទៅជួបអាចារ្យសុំអាចារ្យទៅជួបព្រះសុំព្រះដើរតែសុំហើយឲ្យតែឃើញគេមានចេះតែកវីក្បាលចុះវាហ្នឹងវារកស៊ីអីវារកស៊ីអីបាទវាមានហ្នឹងហើយអញមិនបាទវាអត់នឹងអញប្រឹងណាស់ប្រឹងដែរបើប្រឹងអាផ្លូវខុសនឹងរកទីពឹងវាអត់ត្រូវដល់អញ្ចឹងទៅវានៅតែមិនមានអញ្ចឹងដល់ពេលយើងណអឺអឺអឺសរុបមកគឺអ្វីគ្រប់យ៉ាងនៅលើខ្លួនយើងកាលណាយើងដើរក្នុងផ្លូវមួយដែលត្រូវសេចក្តីសុខនិងសេចក្តីចម្រើនរមែងកើតកើតមានទាំងអស់គ្នាណាញោមសូមអនុមោទនាសូមបានបានបានកុសលតាមបនិស្ស័យជ្រះថ្លារៀងរៀងខ្លួនទាំងអស់គ្នាសូមអនុមោទនានឹងបានដល់ចប់អាចារ្យមកនៅពីររោងទៀតបានបានបានកុសលតាមបនិស្ស័យជ្រះថ្លារៀងរៀងខ្លួនទាំងអស់គ្នាសូមអនុមោទនាបងទី4ព្រះអង្គសម្ដែងថាគាថាទី4ព្រះអង្គសម្ដែងថាមនាលអញ្ញត្រអបាសករឿងទាំងអស់ដែលតថាគតសម្ដែងអំបញ្ញមិញការប្រព្រឹត្តទុច្ចរិតជាមន្ទិលរបស់ស្ត្រីមច្ឆរិយៈជាមន្ទិលរបស់អ្នកឲ្យទានអកុសលជាមន្ទិលនៅក្នុងលោកទាំងពីររឿងទាំងអស់នេះកើតឡើងដោយសារអីតើអ្នកបានដឹងទេខ្ញុំព្រះអង្គមិនបានដឹងទេព្រះអង្គនឹងហើយរឿងទាំងអស់ហ្នឹងគឺកើតឡើងព្រោះមន្ទិលគឺអវិជ្ជាដោយសារតែអវិជ្ជាទាំងអស់ជាឫសគល់បើគ្មានអវិជ្ជាទេសត្វលោកទាំងអស់ច្បាស់ជាមើលឃើញផ្លូវណាដែលគួរផ្លូវណាដែលមិនគួរផ្លូវណាដែលជាហេតុនាំខ្លួនទៅរកសេចក្តីចម្រើននិងសេចក្តីសុខផ្លូវណាដែលនាំខ្លួនទៅរកសេចក្តីវិនិច្ឆ័យអន្តរាយនិងសេចក្តីទុក្ខមកពីមោហៈអវិជ្ជាវាបាំងមុខចិត្តឆឹងនាំឲ្យសត្វលោកនឹងមើលមិនឃើញអំពីផ្លូវដែលគួរនិងផ្លូវដែលមិនគួរអំពីហេតុដែលនាំឲ្យចម្រើននិងហេតុដែលនាំមិនឲ្យចម្រើនអំពីហេតុដែលនាំឲ្យកើតទៅនៅសេចក្តីសុខអំពីហេតុនាំឲ្យកើតទៅនៅសេចក្តីទុក្ខមើលមិនឃើញអំពីនរកសួគ៌មិនឃើញអំពីកុសលនិងអកុសលមើលមិនឃើញអំពីបុណ្យបាបហេតុនេះអ្នកទាំងឡាយគួរគប្បីលះទៅនៅអវិជ្ជាមោហៈនិងអវិជ្ជាត្រូវព្យាយាមដល់ព្រមនៅការស្ដាប់ព្យាយាមដល់ព្រមនៅការសិក្សារៀនសូត្រមានចំណេះចេះដឹងមានការបែងចែកខុសត្រូវបានល្អប្រសើរនោះអ្នកទាំងឡាយមិនប្រព្រឹត្តនិងមិនប្រឡាក់ទៅនៅក្នុងផ្លូវនៃសេចក្តីអាក្រក់កើតទេព្រោះអ្នកទាំងឡាយមានការពិចារណាដោយប្រកបព្រមដោយបញ្ញា សូម្បីតែការធ្វើបន់ឲ្យទៀនបើអត់បញ្ញាអត់បានសេចក្តីសុខរស់នៅជាប្តីប្រពន្ធបើគ្មានបញ្ញាល្ងងទាំងអស់គ្នាក៏អត់មានសេចក្តីចម្រើនការរកស៊ីបើខ្វះទៅនៅបញ្ញាក៏រកស៊ីមិនមានសេចក្តីចម្រើនចឹងយ៉ាងណាគ្រប់យ៉ាងគឺត្រូវទីពឹងដោយបញ្ញាកាលណាយើងប្រកបដោយមោហៈអវិជ្ជានាំយើងឲ្យដើរក្នុងផ្លូវដែលមិនត្រូវទេចឹងយើងព្យាយាមក្នុងការស្ដាប់ព្យាយាមក្នុងការចម្រើនព្យាយាមក្នុងការគិតព្យាយាមក្នុងការប្រព្រឹត្តព្រហ្មចរិយធម៌ទាំងអស់គ្នាដើម្បីញ៉ាំងសេចក្តីសុខនៅក្នុងលោកទាំងពីរទាំងលោកនេះនិងលោកខាងមុខបានជួបតែមនុស្សល្អបានជួបតែអ្នកប្រព្រឹត្តធម៌បានជួបតែកូនល្អបានជួបតែប្តីល្អបានជួបតែម្ដាយឪពុកអ្នកប្រកបដោយធម៌ទាំងអស់គ្នាណាញោមសូមអនុមោទនាអញ្ចឹងយើងជាកូនចៅប្រុសស្រីនឹកឃើញគុណរលឹកឃើញគុណមិនអាចផ្ញើអ្វីបានទៅកាន់លោកក្រៅអំពីផ្ញើសេចក្តីល្អនឹងទេទាំងអស់គ្នាទាំងញោមទាំងអាត្មានឹងក្រោយពេលចតិបរិសន្ធិទៅកាន់លោកកតរៈមួយផ្សេងទៀតទៅកាន់លោកខាងមុខមួយផ្សេងទៀតទៅកាន់ជាតិកំណើតផ្សេងមួយទៀតគឺមិនអាចផ្ញើអ្វីជូនគ្នាបានក្រៅអំពីសេចក្តីល្អមួយគត់ពេលហ្នឹងអត់អាចផ្ញើបាយទឹកនំចំណីត្រីសាច់លុយកាក់ប្រាក់កាសសម្ពុតអាវសាវស្បៃរបស់របរប្រើប្រាស់ស័កសម្ភារៈខាងក្រៅទៅជូនគ្នាបានក្រៅអំពីសេចក្តីល្អទេចឹងហើយបានជាអាត្មាចេះដាស់តឿនថាឲ្យប្រឹងសន្សំសេចក្តីល្អទុកសម្រាប់ខ្លួនយើងទៅកាន់លោកខាងមុខហ្នឹងឲ្យហើយព្រោះទៅមុខទៀតមានតែសេចក្តីល្អទេហ្នឹងអញ្ចឹងកុំចាំដល់កូនគេផ្ញើសេចក្តីល្អឲ្យអាការដែលគេផ្ញើឲ្យនោះវាមិនស្រួលដូចយើងមានប៉ុនខ្លួនយើងទេវាមិនខុសពីយើងរលុយចាយខ្លួនយើងបានចង់ធ្វើប៉ុនក៏ស្រាច់តែយើងចង់ទៅណាក៏ស្រាច់តែយើងហើយដល់ពេលធ្វើអីលែងកើតចាំកូនគេបើកប្រាក់ខែរោងចាក់សុំគេ10000ចូលអាចារ្យនោះដូចតឹងទ្រូងមែនទេយាយមែនទេអឺយ៉ាងណាអាប៉ុនដែលចាំកូនគេផ្ញើឲ្យដូចគ្នាអញ្ចឹងតនយើងនៅទៅវត្តកើតតនយើងនៅទៅសុំសិលកើតនៅទៅស្រាប់ធម៌កើតប្រឹងរូតរះអោហាតជាយាមភ្ញាក់រលឹកទៅចម្រើនសេចក្តីល្អទុកខ្លួនយើងហើយកុំចាំដល់យើងផុតរលត់ទៅចាំកូនគេធ្វើបន់100ថ្ងៃ7ថ្ងៃ1ឆ្នាំ2ឆ្នាំឲ្យយើងនោះមិនងាយទេហើយកូនឥឡូវនេះឯងស្លាប់មិនទាន់បាន7ថ្ងៃផងវាខ្ជិលធ្វើបន់ឲ្យយើងហើយញោមឃើញកូនសម័យក្រោយនេះឲ្យតាម៉ែឲ្យស្លាប់ទៅ7ថ្ងៃវាដាក់ពិធីបន់គម្រប់ខួប7ថ្ងៃនិង100ថ្ងៃឯងស្លាប់តាន់បាន7ថ្ងៃហើយវាបង្ហាញពីភាពខ្ជិលធ្វើបន់100ថ្ងៃឲ្យហើយហ្នឹងវាខួបគួបចូលគ្នាហើយមកណាអញខ្ជិលធ្វើ100ថ្ងៃទៀតណពិបាកបងចឹងយាយសង្ឃឹមតិចទៅសង្ឃឹមកូនគេផ្ញើបន់ឲ្យតិចទៅបើតែរបៀបហ្នឹងចឹងយើងត្រូវប្រឹងចម្រើនសេចក្តីល្អទុកខ្លួនយើងឲ្យហើយទាំងអស់គ្នាហើយបច្ចុប្បន្នហ្នឹងចង់អីហូបហ្នឹងឲ្យហើយទៅនឹកឃើញបាញ់ឆៅចាក់បាញ់ឆៅនឹកឃើញនំគ្រក់ចាក់នំគ្រក់នឹកឃើញកាទៀវចេញទៅផ្សារវឹងទិញកាទៀវនឹកឃើញអីហូបហ្នឹងឲ្យហើយទៅកុំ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 ត្បាត់ត្បៀតរហូតដល់កាពះខ្លួនឯងនិយាយខ្លះកូនគេផ្ញើមួយខែ100000អត់ហ៊ានចាយកាទៀវមួយចាន12000អត់ហ៊ានស៊ីដល់អាចារ្យប្រកាសតសពវិហាមួយ3លានឆ្លើយមុនគេទៀតណាហ្នឹងហ่ะបាទកុំត្បាត់ត្បៀតធ្វើបន់របៀបចឹងក៏មិនសូវបានបន់បានកសលអើវាបានដែរបន់ប៉ុណ្ណេះអាប្រយោជន៍បច្ចុប្បន្នវាអត់ចម្រើនចឹងយើងថ្លឹងថ្លែងឲ្យស្មើគ្នាហើយណគិតពីខ្លួនឯងឲ្យហើយទៅមុខទៀតទាំងប្រយោជន៍បច្ចុប្បន្នទាំងប្រយោជន៍បរលោកទាំងសុខបច្ចុប្បន្ននិងទាំងសុខបរលោកព្រោះអាផ្លូវពីរហ្នឹងកាលណាផ្អៀងខាងណាមួយវាអត់សុខទេតើយើងថ្លឹងថ្លែងឲ្យស្មើគ្នាអាហ្នឹងបានវាបានសេចក្តីសុខតើនេះញោមទាំងអស់គ្នាអឺចឹងចង់អីហូបហ្នឹងឲ្យហើយទៅព្រោះមិនវែងទេយាយមុខអាត្មានេះចាំមើលអាត្មាមកថ្ងៃហ្នឹងយ៉ាងច្រើនណាស់100ឆ្នាំទៀតទៅមកម្ដងទៀតលែងមានមុខហ្នឹងឯងមុខផ្សេងទាំងអស់ហ្នឹងហើយបានប្រហែលទៀតយាយមុខនេះយ៉ាងច្រើនបាន80 90ឆ្នាំទៀតទៅអស់ហើយហ្នឹងហើយចឹងយើងចង់អីហូបហ្នឹងឲ្យហើយទៅបងប្រឹងហើយសន្សំសេចក្តីល្អប្រឹងសន្សំទាំងអស់គ្នាលះកាត់ពេលវេលាចម្រើនសេចក្តីល្អទាំងអស់គ្នាប៉ុន្តែមកតសើអឺឮអាចារ្យប្រកាសពីបពហេតុខាងដើមពីជីវប្រវត្តិរបស់លោកតាមហាអបាសកណសែមនិងលោកយាយអបាសិកាព្រឿងគាត់ទាំងពីរហ្នឹងជាបុគ្គលសប្បុរសដូចគ្នាការដែលនៅបជននឹងអ្នកប្រព្រឹត្តទៅនៅសេចក្តីល្អប្រព្រឹត្តព្រហ្មចរិយធម៌នឹងដូចគ្នាវាកម្រមានមនុស្សណាដែលមានចិត្តល្អដូចគ្នាអញ្ចឹងណាញោមមកច្រើនតែឃើញថាបើប្រពន្ធត្រង់ទៅប្តីវាចហើយបើប្តីវាចប្រពន្ធត្រង់ហ្នឹងហើយបើប្តីសដូចណែទេពអប្សរប្រពន្ធខ្មៅព្រីកហើយបើប្រពន្ធសភ្លឹងប្តីខ្មៅខ្យីមកខ្មៅព្រីកហ្នឹងហើយបើប្រពន្ធខ្ពស់ប្តីទៀបញ៉េះញ៉េះហើយបើប្តីទៀបប្រពន្ធខ្ពស់វាកំរបានអូស្អាតស្អាតដូចគ្នាញោមឡប់ឃើញចឹងមែនទេអឺដូចតារោអាស្អាតទេស្អាតដូចគ្នាតារូបកាយនោះវាមិនស្មើគ្នាផងចាចិត្តកំណត់ក៏ដូចអត់ដូចគ្នាដែរមនុស្សភាគច្រើនបើថាប្តីត្រង់ប្រពន្ធវាចប្រពន្ធត្រង់ប្តីវាចអីមិនមែនមានដល់សម័យយើងទេញោមព្រះអង្គប្រោបសម័យព្រះញោមមើលអញ្ញត្តរកុលបុត្រញោមព្រះសម្មាសម្ពុទ្ធប្រោបអញ្ញត្តរកុលបុត្រ គាត់នឹងជាអ្នកមានសទ្ធាក្នុងព្រះសាសនាស្រឡាញ់បុណ្យស្រឡាញ់កុសលរក្សាសិលចម្រើនសេចក្តីល្អតាំងពីក្មេងញោមហើយមិនមានចិត្តត្រេកតាអាលរឿងការជាប់ចម្ពាក់នៅក្នុងលោកនឹងរឿងមានលៀបអត់លៀបមានយុះអត់យុះសុខសរសើរនិន្ទាអីច្រើនដូចមនុស្សធម្មតាទេត្បិតតែគាត់ជាគិរិយាវាសមិនមែនជាបព្វជិតមែនប៉ុន្តែអាចិត្តរបស់គាត់នោះដូចគេសន្សំអាពូជពីមុនមកបានច្រើនដល់អញ្ចឹងចិត្តគេដូចរៀងស្រាលស្ដើងមិនជាប់ទៅដោយរាគាតិកលេសនឹងការជាប់ចម្ពាក់នៅគ្រឿងសៅមងនៅក្នុងលោកនឹងច្រើនណាស់ហើយរឿងប្រពន្ធរឿងកូនក៏មិនសូវមានចិត្តជាប់ចម្ពាក់ច្រើនប៉ុន្តែដល់ពេលពេញកំឡោះទៅម្ដាយឪពុកនឹងចិត្តតែលំអុកឲ្យមានគ្រួសារទៅអើធម្មតាទេយាយយើងម្ដាយឪពុកនេះកាលណាកូនធំកំមុំកំឡោះឯងកាន់តែចាស់ជារាបើកូនកំមុំមិនព្រមយកប្តីកូនកំឡោះមិនព្រមយកប្រពន្ធចេះលំអុកហ่ะអាយុដូចថាកាន់តែច្រើនកូនតែហ៊ានឡើងអាយុចាប់ពីលើ30ហើយចាប់ដើមលំអុកកូនណាមកអូនអើយអាអូនឯងរកគ្នាទៅអតន់អញនៅមើលឯងឃើញអញបាត់ភ្នែកទៅចិត្តច្រើនតែនិយាយចឹងណាញោមណាអឺឲ្យកូនមានអនាគតអញ្ញត្តរៈកុលបុត្រដូចគ្នាគាត់នេះស្រឡាញ់តែប៉ុនមួយថ្ងៃមួយថ្ងៃទៅទៅវត្តស្ដាប់ទៅធម៌ធ្វើឲ្យប៉ុនតាំងពីក្មេងចឹងញោមឃើញអាក្មេងខ្លះមិនបាច់លោកទៅទេសនាមានន័យថាតាំងពីកើតមកវាឃើញមុខលោកវាស្រឡាញ់លោកមកឃើញមុខព្រះវាស្រឡាញ់ព្រះឃើញមុខយាយតានោះវាចូលចិត្តយាយតាស្លៀកពាក់សនោះមកមានន័យថាអាពូជរបស់គេគេសន្សំពីមុនមកដល់ចឹងគ្រាន់តែកើតមកក្មេងនោះវាស្រឡាញ់លោកស្រឡាញ់ព្រះស្រឡាញ់យាយតាស្រឡាញ់សេចក្តីល្អមកចឹងអញ្ញត្តរៈកុលបុត្រដូចគ្នាតាំងពីកើតដឹងក្តីមកគឺស្រឡាញ់ទៅសេចក្តីល្អហើយទៅទៅវត្តស្ដាប់ធម៌ប្រព្រឹត្តព្រហ្មចរិយធម៌អញ្ចឹងអត់សូវរីករាយនៅក្នុងសម្បត្តិក្នុងលោកនឹងរឿងស្រីស្រាបៀបនដូរតន្ត្រីផឹកស៊ីសបាយកាកកាយរីករាយជួបជុំអីទេប៉ុន្តែដល់ពេលកំឡោះទៅម្ដាយឪពុកចេះតែលំអុកឲ្យយកប្រពន្ធហើយដល់បានប្រពន្ធមកញោមឯងវាអ្នកត្រង់អ្នកធម៌អ្នកគិតទៅស្ត្រីយើងដូចបាក់ដែរណាញោមដល់បានប្តីល្អពេកឯងក៏ទៅជាបានចិត្តហើយបើថាប្តីមិនសូវល្អឯងនេះតាំងទឹកភ្នែកមករលោកឲ្យតាំងទៅអង្កលគូទឹកសឹកប្រាប់ព្រះព្រះអង្គហើយព្រះអង្គមកឃើញយាយយាយហ្នឹងឲ្យរាល់ថ្ងៃឲ្យតែដាក់គូទៅមុខលោកទៅទៅថ្វាយអង្គមព្រះឲ្យតែដាក់គូប៉ុកព្រះអង្គហើយព្រះអង្គសូមកើតជាតិណាណាសូមមេត្តាកុំឲ្យជួបអាកាចាស់រាល់ថ្ងៃហ្នឹងវេទនាណាហើយយាយខ្លះអស់ពីហ្នឹងទៅសូមព្រះអង្គមេត្តាបើអាណិតខ្ញុំព្រះអង្គទេជួយទៅកាច់ជើងអាតាហ្នឹងឲ្យនៅផ្ទះខ្លះផងណាហ្នឹងហើយកើតជាតិណាណាកុំឲ្យជួបអាតារាល់ថ្ងៃហ្នឹងទៀតបាទហ្នឹងហើយដល់ពេលបានប្តីមិនល្អតាំងតែខ្សឹបប្រាប់ព្រះទៅដើរនិយាយដើមប្តីប្រាប់គេប្រាប់ឯងថាពិបាកផ្លូវចិត្តណាស់ព្រោះប្តីមិនល្អដូចប្តីគេប៉ុន្តែញោមឲ្យញោមកុំទៅលើកថាប្តីយើងមិនល្អដូចប្តីគេអាប្តីគេហ្នឹងក៏ដូចប្តីយើងចឹងដែរឲ្យតែមនុស្សប្រុសមិនសូវខុសគ្នាទេគ្រាន់តែគេមិននិយាយប្រាប់យើងតែប៉ុណ្្នឹងឯងណាយាយអឺហើយមិនបាច់ទៅប្រាថ្នារកប្រុសស្មោះទេអាត្មាថាលើលោកនេះគ្មានទេប្រុសស្មោះហើយបើចង់បានប្រុសស្មោះតរកប្រុសពងនិយាយលើកែអីហ្នឹងវាមិនតាន់ចេះស្រឡាញ់ប៉ុន្តែបើទៅមុខទៅទៅជាមនុស្សធម្មតាដូចអាចារ្យដូចអីអាត្មាក៏អត់ធានាខ្លួនឯងដែរណាហ្នឹងហើយគ្រាន់តែថាយើងខ្លួនយើងហ្នឹងប្រព្រឹត្តព្រហ្មចរិយធម៌ឲ្យបានច្រើនទៅទៅមុខទៅយើងជួបតែសត្វបរោះជួបតែមនុស្សល្អមិនសូវជួបមនុស្សអាក្រក់ទេកាលណាយើងអ្នកស្រឡាញ់សេចក្តីល្អស្រឡាញ់ភាពថ្លៃថ្នូរស្រឡាញ់គុណធម៌យើងជួបតែមនុស្សដែលមានគុណធម៌ញោមចំណាំមើលអ្នកខ្លះពីអតីតមកគេស្រឡាញ់គុណធម៌និងសេចក្តីល្អដល់អញ្ចឹងជាតិនឹងគេបានប្តីមកសិតតែប្តីព្រះនឹងបានប្តីព្រះហើយបើកូនមកសិតតែកូនព្រះអាប្តីព្រះកូនព្រះនេះគេថ្នមយើងទាំងផ្លូវចិត្តផ្លូវកាយអាកូនក៏មិនដែលឲ្យប្របាកផ្លូវចិត្តផ្លូវកាយអាប្តីក៏មិនដែលឲ្យប្របាកផ្លូវចិត្តផ្លូវកាយមានណាយាយខ្លះមិនដែលប្របាករឿងប្តីរឿងកូនទេមែនទេញោមក្នុងនឹងមានទេមានមិនអត់ទេដូចថាគេសន្សំពូជនៃសេចក្តីល្អពីមុនមកដល់អញ្ចឹងជាតិនឹងប្តីគេខូចដែរប៉ិនគេមិនដែលឲ្យដឹងគេមិនដែលឲ្យប្រពន្ធគេឈឺក្បាលវិលមុខជាមួយនឹងរឿងរបស់គេទេហ្នឹងហើយគេចេះគេមានរបៀបរបស់គេហើយកូននោះក៏មិនដែលទៅឆ្លោះទាស់តែងខ្វែងកំណត់កាប់ចាក់ធ្វើឲ្យម្ដាយនឹងទឹកភ្នែកទឹកសបោដោយសារកូនអញ្ចឹងស្មើនឹងគេសន្សំពូជនៃសេចក្តីល្អមកគេបានប្តីព្រះហើយសិតតែកូនព្រះដល់អ្នកណាសន្សំពូជពីមុនមកវាអត់ល្អដល់បានប្តីប្តីប្រែតហើយដល់បានកូនកូនប្រែតដែរប្រវត្តិរូបគេមិនអានពេលណបនខួប100ថ្ងៃមួយឆ្នាំទេគេអានពេលបូជាសពអឺហើយគាត់ណយើងមិនមែនប្រកាន់យើងមិនមែនមិនប្រកាន់ទំនៀមទម្លាប់ដូនតាប៉ុន្តែទំនៀមទម្លាប់ដូនតាគេគេអានពេលមុនពិធីបូជាសពអាហ្នឹងបានគេអានពីប្រវត្តិរូបជីវប្រវត្តិរបស់បុគ្គលដែលត្រូវស្លាប់ដែលបូជាហ្នឹងពេលបនផ្សេងផ្សេងគេកម្រអានពីជីវប្រវត្តិណាលុះត្រាតែយើងឡើងទទួលតំណែងនិងមុខងារឋានៈតួនាទីអីមួយអាហ្នឹងបានគេអានទៀតហើយអាហ្នឹងឲ្យត្រូវរឿងណាពេលមុនឡើងទទួលឋានៈតួនាទីអាហ្នឹងពេលនៅរស់គេអានហើយប្រវត្តិស្នាដៃបុគ្គលនឹងធ្វើអីធ្វើអីហើយមួយទៀតពេលដែលដាច់ខ្យល់ទៅវិញហើយមុនបូជាគេអានម្ដងទៀតហើយប៉ិនដល់ពេលបន100ថ្ងៃមួយឆ្នាំគេអត់អានទេតោះនេះញោមចាអឺប៉ិនសួរតើអានទៅទាស់អត់ថាអត់ទាស់ទេមានខុសអី ឲ្យតែមានពេលចេះអានទៅឲ្យតែអាសាអានអានទៅអានរាល់ថ្ងៃក៏បានដែរមិនបាច់ចាំមានពិធីទេអានឲ្យកូនស្ដាប់រាល់ថ្ងៃក៏បានដល់កែអានបងអត់ទាស់ទេគ្រាន់តែថាសួរថាបើត្រូវតាមរដ្ឋបាលត្រូវតាមឋានានុក្រមត្រូវតាមរបៀបនៃការប្រើអត់អត់ត្រូវទេអញ្ចឹងយើងប្រើឲ្យត្រូវបើនៅរស់គេអានពេលមានពិធីអីមួយសំខាន់នៅក្នុងជីវិតរបស់បុគ្គលហ្នឹងហើយមួយទៀតនឹងពេលវេលាមុនឃ្លាតព្រាត់គ្នាមុននឹងបូជារូបកាយទៅក៏គេរំលឹកអំពីអនុស្សាវរីយ៍នៃជីវប្រវត្តិរបស់បុគ្គលហ្នឹងដែរអឺហើយរឿងឈ្មោះមួយទៀតណែចាកុំខឹងម៉ាណាអឺម៉ាម៉ាគ្រាន់តែនិយាយទូទៅមិនមែនតែរោងយើងថ្ងៃហ្នឹងឯងម៉ាចង់ប្រាប់ញាតិញោមឲ្យដើរក្នុងផ្លូវមួយដែលត្រូវទាំងអស់គ្នាការអានឈ្មោះដូចគ្នាអាត្មាឃើញអាចារ្យលើកមកមិញចង់3សន្លឹកក៏ឈ្មោះអ្នកស្លាប់ហើយ អាឈ្មោះហ្នឹងអាចារ្យមានអ្នកអានទេអឺគេមិនដែលតសេថាអាចារ្យឧទ្ទិសសេអ្នកហើយក៏គេមិនដែលតសេក្នុងកពីថាសង្ឃសៈឧទ្ទិសសេអ្នកដែរមិនមែនសង្ឃទេអ្នកឧទ្ទិសបុណ្យឲ្យម៉ែឪគេហើយក៏មិនមែនអាចារ្យដែរដែលមានទួនាទីឧទ្ទិសបុណ្យឲ្យម៉ែឪគេអ្នកណាអ្នកឧទ្ទិសបុណ្យឲ្យម៉ែឪគេញោមអ្នកណាគឺកូនចៅសាច់ញាតិទាំងអស់អ្នកឧទ្ទិសគេតសេថាទាយិកាណាំងឧទ្ទិសសេអ្នកក្នុងកពីគេបញ្ជាក់ថាទាយាទគឺបានដល់កូនចៅប្រុសស្រីញាតិសាលហិតបងប្អូនមីងមានអ្នកដែលត្រូវស្លាប់ហ្នឹងគឺញាតិរបស់អ្នកហ្នឹងអ្នកឧទ្ទិសអ្នកផ្សាយសេចក្តីល្អហ្នឹងអត់មានអាចារ្យអ្នកឧទ្ទិសទេអត់មានប្រសង់អ្នកឧទ្ទិសទេអត់មានអ្នកណាដតីក្រៅអំពីញាតិនៃអ្នកស្លាប់អ្នកឧទ្ទិសទេប៉ិនខ្មែរយើងច្រើនយល់ច្រឡំមិនច្រឡំតែកន្លែងយើងគ្រប់កន្លែងទាំងអស់ឲ្យតែមុនវេចង្ហាន់ដឹងតែកត់ឈ្មោះអាចារ្យពេលបាំងស្គលចែកដីដឹងតែកត់ឈ្មោះអាចារ្យហើយឲ្យតែអាចារ្យអានឈ្មោះអត់ត្រូវតាំងរករឿងអាចារ្យអាចារ្យម៉ែខ្ញុំនិយាយសយអាចារ្យនេះវាអត់ថ្មិញឆាយនិយាយសយឆាយសយឆាយហ្នឹងនៅឆ្លោះគ្នារឿងអានឈ្មោះត្រូវមិនត្រូវអត់មាននៅលើអាចារ្យទេញោមនៅលើខ្លួនយើងអ្នកឧទ្ទិសហ្នឹងអញ្ចឹងពេលហ្នឹងគឺអាចារ្យអានហ្នឹងគាត់គ្រាន់តែដឹកនាំទេគាត់គ្រាន់តែមកបង្ហាត់បង្ហាញព្រោះអាចារ្យរយៈហ្នឹងប្រែមកថាអ្នកបង្ហាត់បង្ហាញអ្នកបើកផ្លូវអ្នកនាំយើងដើរក្នុងផ្លូវមួយដែលត្រូវអញ្ចឹងគាត់គ្រាន់តែមកដឹកនាំយើងឲ្យយើងធ្វើប៉ុនហ្នឹងធ្វើអាម៉េចបើវាត្រូវធ្វើម៉េចវាមិនខុសធ្វើម៉េចវាបានប៉ុនច្រើនធ្វើម៉េចវាមិនសូវបានប៉ុនតួនាទីរបស់គាត់គឺប៉ុណ្ណឹងតែរឿងប៉ុនបានដល់ម្ដាយឪពុករបស់យើងឬមិនបានគឺអត់មាននៅលើអាចារ្យទេគឺនៅលើយើងជាកូនចៅចឹងហើយបានជារាល់កម្មវិធីទាំងអស់ពេលមុនថ្វាយអង្គមព្រះអាចារ្យដាក់បានមេក្រូហៅឲ្យយើងមកទាំងអស់គ្នាមុនវេចង្ហាន់អាចារ្យហៅមកមុនរាប់បាតអាចារ្យហៅមកមុនស្រាប់ប្រសង់ចម្រើនព្រះបរិត្តអាចារ្យហៅមកមុនស្រាប់ប្រសង់ទេសនាអាចារ្យហៅមកហេតុអីបាទអាចារ្យចេះតែហៅយើងមកព្រោះគាត់ដឹងតែខ្លួនគាត់មិនមែនអ្នកយកបន់មកឲ្យយើងទេរឿងបានបន់មិនបានបន់គឺនៅលើខ្លួនយើងចឹងយើងគាត់បីមកសហដ្ឋាងទានដងតេតិសកេចាំងទានដងតេតិពុទ្ធគិរវៈធម្មគិរវៈសង្ឃគិរវៈបរិសន្ធារគិរវៈដោយខ្លួនយើងកុំឲ្យមានទៅនៅប្រមាទៈគឺសេចក្តីធ្វេសប្រហែសចឹងឲ្យយើងមកគោរពពុទ្ធមកគោរពធម៌មកគោរពព្រះសង្ឃមកប្រគេនទានដល់តខ្លួនយើងមកគោរពទានដល់តខ្លួនយើងអានឹងបានបនបានកុសលនឹងវាបានច្រើនដល់ខ្លួនយើងផងនិងដល់ញាតិរបស់យើងផងណាញោមអ្នកបាទីអឺចឹងយើងថ្ងៃក្រោយកុំឲ្យយល់ច្រឡំរឿងអាចារ្យអានឈ្មោះត្រូវមិនត្រូវអានឹងរឿងរបស់អាចារ្យទេរឿងបានបនដល់ម្ដាយយើងឬមិនបានគឺនៅលើខ្លួនយើងចាំតែប៉ុណ្្នឹងបានណាទាំងអស់គ្នាណាញោមណាអឺអនុមោទនាឥឡូវចូលរឿងធម៌យើងឯនេះវិញអញ្ញតរៈកលបុត្រញោមអ្នកប្រព្រឹត្តសេចក្តីល្អហើយដល់ម្ដាយឪពុកលំអុកហ្នឹងអាដល់ពេលម្ដាយឪពុកលំអុកឲ្យយកប្រពន្ធយកតាមម៉ែឪដល់ពេលបានប្រពន្ធញោមឃើញហ៎ស្ត្រីយើងវាពិបាកអញ្ចឹងណាញោមមិនមែនស្ត្រីយើងទេស្ត្រីតែញោមអាត្មាពេញលក្ខណៈហ្នឹងស្ត្រីប៉ិនស្ត្រីយើងថាអញ្ចឹងបើវាជួវាជួជួស្រួលនិយាយស្ត្រីយើងដល់បានប្តីល្អពេកទៅវាពិបាកដែរញោមបើថាបានអាប្តីមិនល្អវាទៅជាចេះរស់នៅជាមួយអាប្តីល្អអាប្តីមិនល្អហ្នឹងអ្នកខ្លះអាត្មាមែនមនុស្សយើងដូចដូចកម្មមែនញោមអាបានប្តីល្អទៅលែងគេចោលទៅយកអាប្តីផឹកហើយអាប្តីផឹកវាយព្រឹកវាយល្ងាចវាទៅជាទ្រាំរស់នៅមកអាប្តីផឹករហូតដល់ដៃខ្យល់ហ្នឹងហើយមែនសម័យព្រះដូចគ្នាញោមមកឃើញភ្នែកមនុស្សខ្លះប្តីល្អអើយល្អហើយស្រាប់តែឆ្លោះររឿងគ្នាអាគ្នាវាស្លូតទៅលែងគ្នាចោលទៅយកអាប្តីផឹកព្រឹកផឹកល្ងាចគេវាយគេទាត់ធាក់ព្រឹកល្ងាចប៉ិនទ្រាំនៅជាមួយអាហ្នឹងរហូតដល់ដៃខ្យល់ហ្នឹងហើយដូចសម័យព្រះញោមអញ្ញត្រកលកលបុត្រគាត់នឹងអ្នកប្រព្រឹត្តសេចក្តីល្អដល់គ្នាវាត្រង់មនុស្សវាត្រង់ញោមចឹងបានក្រំងុយប្រាជ្ញឈួនថារស់ជាមនុស្សកុំឲ្យដើរត្រង់វាត្រង់ពេកអាផ្លូវណាស់ចេះអាផ្លូវខ្លះត្រូវចេះបត់បែនតាមកលៈទេសៈពេលវេលានិងស្ថានភាពដល់អានេះវាត្រង់មនុស្សវាអ្នកប្រព្រឹត្តធម៌អ្នកស្ដាប់ធម៌តាំងពីក្មេងអញ្ញត្រកលកលបុត្រដល់ត្រង់ពេកចឹងអត់ទៅសូវដៃចេះប្រច័នប្រពន្ធហួងហើយប្រពន្ធចុះបាទគ្នាមិនសូវមានចិត្តតម្រេទៅលើរឿងចឹងចឹងផងដល់ចឹងប្រពន្ធចង់ដើរទៅណាយប់ប្រលប់មិនក៏មិនដែលហាមប្រពន្ធដែរខ្លួនឯងនេះដឹងតែថាបើប្រពន្ធនៅផ្ទះអង្គុយស្ដាប់ធម៌អង្គុយរៀនធម៌អង្គុយបដិបត្តិធម៌ទៅមិនដឹងអីចឹងទៅ ហើយដល់បដោយខ្លាំងពេកចឹងប្រពន្ធខូចហ្នឹងប្រពន្ធអញ្ញត្តរកុលបុត្រនេះជាស្ត្រីដែលសបាយរីករាយជាមួយនឹងបញ្ចកាមគុណគឺប្រព្រឹត្តខុសក្នុងសិក្ខាបទកាមេប្រព្រឹត្តខុសជាមួយបុរសដតីអស់ពីបុរសដតីអ្នកមិនមានប្រពន្ធទៅខុសជាមួយអាប្តីគេអ្នកមានប្រពន្ធនោះទៀតនោះហ្នឹងហើយរាប់ផ្លិចអញ្ចឹងទៅដល់ពេលថ្ងៃមួយអញ្ញត្តរកុលបុត្រហ្នឹងវាឃើញប្រពន្ធនៅក្នុងភ្នែកហ្មងញោមទៅស្រាប់ធរត្រឡប់មកវិញទៅយកប្រុសមកសម្រាកនៅផ្ទះឃើញភ្នែកញោមណែដល់ពេលសរីពេកអញ្ចឹងលែងខ្លាចប្តីដល់ប្តីវាស្រួលពេកអញ្ចឹងលែងខ្លាចប្តីហ្មងទៅយកប្រុសដតីមកដេកនៅផ្ទះហើយដល់អញ្ចឹងប្តីមកពីវត្តស្ដាប់ធម៌ប្រគេនចង្ហាន់លោកវិញឃើញប្រពន្ធនៅក្រែអញ្ចឹងអត់ទៅខឹងនៅអ្នកមានធម៌ញោមឃើញទេហើយបើអ្នកអត់ធម៌មកឃើញប្រពន្ធអញ្ចឹងមិនញោមអ្នកអត់ធម៌ពេលមកឃើញប្រពន្ធអញ្ចឹងមិនញោមមិនហ៎មិនជេទេថាប៉ះង៉ែទៅង៉ែហ្នឹងហ្នឹងអាប៉ះលងទៅលងអាហ្នឹងអ្នកអត់ធម៌ណាតែបើអ្នកមានធម៌គេអត់ចឹងទេអ្នកដែលគេមានធម៌អ្នកដែលគេប្រព្រឹត្តចឹងបានអាត្មាធ្លាប់លើកកន្លែងហ្នឹងជាឧទាហរណ៍ថាមនុស្សយើងរាល់ថ្ងៃតែនិយាយថាឯងប្រញាប់ទៅរកធម៌ទៅអីទៅមកវ័យ30 40ហ្នឹងចាំ70 80ដូចយាយដូចតាយើងចាំទៅរកធម៌ចាំទៅវត្តអាត្មាថាផ្ទុយពីពាក្យដែលគេនិយាយខ្មែរយើងគ្រប់គ្នាច្រើននិយាយចឹងឯងប្រញាប់ទៅចូលវត្តទៅអីចាំចាស់អាយុ70 80ចាំទៅរកធម៌ឥឡូវវ័យយើងវ័យយើងពងសបាយពងរីករាយពងរលុយពងរកាក់ពងចិញ្ចឹមប្រពន្ធកូនឲ្យប្រញាប់ទៅវត្តទៅរកធម៌ទៅអាត្មាថាគេនិយាយនឹងផ្ទុយពីពាក្យពីអ្វីដែលអាត្មាយល់មកយល់ផ្ទុយពីគេនិយាយអាត្មាថាមនុស្សចាស់អាយុ80 90អាហ្នឹងមិនបាច់ចូលវត្តក៏ក៏ល្អដែរទោះបីនៅតែផ្ទះក៏យាយនឹងនៅតែល្អដែរពួកចំណាស់ហ្នឹងហើយដែលទៅប្រព្រឹត្តបទល្មើសអីកើតមែនទេយាយតានេះខឹងប្រពន្ធចង់លើកដៃវាយប្រពន្ធក៏វាយលែងកើតអាយុ90ហើយទុកខ្លួនអត់ចង់ជាប់ផងណាចឹងមិនបាច់មានធម៌ក៏តានឹងវាយប្រពន្ធអត់កើតដែរយាយនេះទោះបីមិនចូលវត្តទៅយកធម៌ក៏ទោះបីណែណែណែមិនមានធម៌ក៏យាយនេះចង់ហាមាត់ជេរប្តីក៏ជេរលែងកើតតែបើមាត់នេះហាមដាក់បាយលែងចង់ចូលហើយណាអាយុ90 80ហើយចឹងទោះបីមិនមានធម៌ក៏យាយនេះជេរប្តីអត់កើតអាតានេះក៏ធាក់វាយដំប្រពន្ធកូនអត់កើតអាអ្នកវាយប្រពន្ធកូនកើតអាប្រពន្ធជេរប្តីកើតតែមនុស្សវ័យកដាលហ្នឹងតាចឹងអាមនុស្សវ័យកដាលដែលពងវាយប្រពន្ធវាយកូនកើតហ្នឹងបានត្រូវគួគាត់បីនាំគ្នាទៅរកធម៌មកឲ្យស្ងប់កាយស្ងប់វិចារស្ងប់ចិត្តដើម្បីឲ្យវាត្រជាក់ក្នុងជីវិតរស់នៅជាមួយប្រពន្ធកូនមានសេចក្តីសុខមានសុភមង្គលខឹងដៃអត់យកដៃខឹងជើងអត់យកជើងខឹងមាត់ក៏មិនមិនមិនប្រើពាក្យអសរោះទៅលើប្តីមកពីអ្នកយើងទាំងអស់គ្នារស់នៅជាមួយធម៌តាំងពីក្មេងប៉ិនបើចាំដល់ចាស់ទៅហើយទៅទៅអីណាយាយណាអឺហើយយ៉ាងណាយ៉ាងណាហ្នឹងហើយដូចម៉ាមិនដែលឃើញយាយតាណាទៅឆ្លោះគ្នាទេដូចកម្រណាដូចមិនដែលមានយាយណាតាណា90 80ហើយនៅឆ្លោះគ្នាដូចមិនដែលមានទេហ្នឹងហើយកម្រណាស់ដូចមិនដែលជួបប្រទះចឹងអាហឹង្សាទោសៈមូលចិត្តលោភៈមូលចិត្តមោហៈមូលចិត្តសម្រាប់យាយតានេះលែងមានហើយមានតែយើងវ័យក្មេងហ្នឹងហើយតាហើយចុះបើដឹងថាយើងគ្រប់គ្នាពងរស់នៅជាមួយនឹងទោសៈចិត្តជាមួយនឹងមោហៈចិត្តលោភៈចិត្តអាលោភលន់ក៏ច្រើនអាទោសៈខឹងក្រោតក៏ច្រើនអាហ្នឹងបាទយើងត្រូវទៅរកធម៌ឧទាហរណ៍ថាមនុស្សកំពុងតែឈឺអាហ្នឹងបានត្រូវទៅរកពេទ្យមិនដល់ពេលយើងអត់អត់ឈឺយើងរកពេទ្យណាមិនចឹងយាយណាហើយអាមនុស្សខឹងច្រើនណាស់នេះស្មើនឹងពងឈឺហ្នឹងអាទោសៈច្រើនអាវាយប្រពន្ធវាយកូនអាផិតក្បត់ប្រពន្ធកូនអាមិនស្មោះត្រង់នឹងគ្នាអាហ្នឹងស្មើនឹងមនុស្សកំពុងឈឺអញ្ចឹងត្រូវទៅរកថ្នាំពេទ្យគឺទៅរកឱសថនៃពធពួកអាជំងឺទោសៈនេះអត់មានដុកទ័រព្យាបាលទេញោមតាដុកទ័រខ្លួនឯងថ្ងៃខ្លះវាយប្រពន្ធមួយដៃដែរណាអញ្ចឹងដុកទ័រនេះអត់មានថ្នាំព្យាបាលទោសៈទេគឺមានតែព្រះធម៌មួយគត់ជាឱសថធម្មោឱសថោព្រះធម៌នេះជាឱសថព្យាបាលផ្លូវចិត្តយើងពីចិត្តអាក្រក់ឲ្យមកចិត្តល្អពីខឹងក្រោតឲ្យមនុស្សនឹងចេះអត់សង្កត់ពីការបៀតបៀនគេឲ្យមនុស្សនឹងរស់នៅដោយសមាជីវោសមាកម្មន្តោដោយសារព្រះធម៌នឹងទៅព្យាបាលលាក់ជំរះទៅនៅសេចក្តីអាក្រក់របស់បុគ្គលហ្នឹងឲ្យបុគ្គលហ្នឹងខំប្រឹងចម្រើនទៅនៅសេចក្តីល្អស្រាប់តើនេះញោមអឺចឹងអាត្មាយល់ថាពីក្មេងបានត្រូវនាំគ្នាទៅវត្តមិនមែនចាំដល់ចាស់ទេអាចាស់ហើយមិនបាច់ចូលវត្តក៏នៅតែល្អដែរណាយាយណាអឺអានេះមកយល់តែចាស់ហើយទៅចូលវត្តក៏នៅល្អដែរយាយមានដើរផឹកស៊ីស្រីញីអូនបងឆ្លោះទាស់តែងខ្វែងកំណត់កាប់ចាក់អាណាកើតទៀតទេនៅដល់ផ្ទះក៏ល្អដែរចឹងវ័យក្មេងនេះបានត្រូវប្រញាប់ទៅរកធម៌ដើម្បីអត់សង្កត់ខ្លួនយើងអឺបងវ៉ែមករឿងយើងនេះវិញហើយដល់ពេលប្តីល្អចឹងក៏បានចិត្តញោមអាប្តីមិនមាត់បង្ករឿងដើរហើយសបាយរីករាយទៅឯណាប្តីនេះលឺគេប្រាប់ដែរពីដំបូងគេប្រាប់ថាប្រពន្ធណែអញឃើញដឹងសូវស្រួលទេអញឃើញបដើអាណាចុងភូមិនោះព្រឹកងាយព្រឹកងាយមកវិវត្តវិញលឺគេប្រាប់ចឹងដែរអានេះអត់ខ្វល់ទេអេដូចប្រពន្ធខ្ញុំដូចមិនអញ្ចឹងទេបងហ្នឹងខ្ញុំអ្នកប្រព្រឹត្តធម៌ប្រពន្ធខ្ញុំក៏ល្អអញ្ចឹងដែរនេះអាអ្នកធម៌វាគិតងាយអញ្ចឹងហើយដល់អាគេប្រាប់អត់ជឿគេអត់ជឿអត់ខ្វល់ទេញោមហ្នឹងដូចថាគ្នាមិនសូវជាប់ជាពាក់រឿងចឹងចឹងនោះហើយសួរថាស្រឡាញ់ប្រពន្ធទេស្រឡាញ់មិនមែនមិនស្រឡាញ់ទេតែឲ្យទៅហួងហែងខ្លាំងទេថាអត់ទេអ្នកមានធម៌នឹងមិនហួងហែងដល់បដោយពេកចឹងនាងនេះកាន់តែបានចិត្តទៅយកប្រុសមកដេកនៅផ្ទះ ដល់ដេកនៅផ្ទះពេលមួយមកពីស្រាប់ធေါ်កលេចឃើញអញ្ចឹងញោមដល់កលេចឃើញអញ្ចឹងស្រក់ទឹកភ្នែកនឹងនឹកឃើញអូណគិតទៅណហេតុតែឯងនឹងវាត្រង់ពេកវាស្រឡាញ់ពេកថ្នមពេកណបដោយអញ្ចឹងទៅក៏ហេតុអីបានជាអញអ្នកធ្វើល្អដំបងគិតថាហេតុអីបានអញអ្នកស្រាប់ធម៌អ្នកធ្វើល្អមិនដែលមានចិត្តប្រព្រឹត្តខុសលើប្រពន្ធកុំថាដល់កន្លងផ្លូវកាយគាត់គិតខ្លួនគាត់ណាសំបីតែអញកន្លងផ្លូវចិត្តទៅមានចិត្តលើអ្នកណាអញមិនដែលសោះអញប្រព្រឹត្តតែធម៌ស្ដាប់តែធម៌ហេតុអីអញល្អយ៉ាងហ្នឹងទៅជាជួបស្ត្រីដែលមានចរិតលក្ខណៈចិត្តកំណត់ចឹងក៏យងដើរទៅសួរព្រះនឹងទៅជួបព្រះសាស្តានឹងវត្តវិញទៅថ្វាយគុំ មែនឃើញប្រពន្ធចឹងហើយទៅទាញរ៉ែវាយប្រពន្ធអត់ទេស្រក់ទឹកភ្នែកត្រឡប់ទៅសួរព្រះទៅដល់ព្រះថ្វាយគុំព្រះផន្ទេភគវាបបិទ្ធព្រះអង្គនេះចម្រើនខ្ញុំព្រះអង្គដូចតូចចិត្តនឹងដំណើរជីវិតរបស់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គអ្នកប្រព្រឹត្តធម៌អ្នកស្ដាប់ធម៌អ្នកធ្វើល្អតាំងពីក្មេងហេតុអីបានជីវិតខ្ញុំព្រះអង្គត្រូវជួបរឿងអញ្ចឹងភរិយារបស់ខ្ញុំព្រះអង្គមានប្រុសគេប្រាប់គ្រប់គ្នាឮពេញស្រុកភូមិតែខ្ញុំព្រះអង្គមិនរវល់តែថ្ងៃនេះខ្ញុំព្រះអង្គឃើញនឹងភ្នែកព្រះអង្គបានព្រះសម្មាសម្ពុទ្ធព្រះអង្គលើកអតីតនិទានព្រះទៅអើយអញ្ញត្តរៈអបាសកអើយនឹងណអឺអ្នកកុំទៅសោកសៅអីរឿងទាំងឡាយក្នុងโลกនេះអ្នកស្រាប់ធររាល់ថ្ងៃហើយអ្នកដឹងហើយថាការជួបនឹងការព្រាត់សុខទុក្ខសើចយំជួបជុំព្រាត់ប្រាសនឹងជារឿងធម្មតារបស់សត្វលោកហើយដំណើរជីវិតប្រព្រឹត្តទៅរបស់សត្វលោកនឹងគឺកើតឡើងដោយកម្លាំងកម្មនឹងចឹងអ្នករៀនទទួលយកការពិតនៃជីវិតចឹងបានណព្រះអង្គសម្ដែងទូមានយើងអាត្មាតែងដាស់តឿនថាដើម្បីឲ្យផ្លូវចិត្តយើងកុំឲ្យមានបញ្ហានិងសេចក្តីទុក្ខខ្លាំងនៅពេលដែលបញ្ហាវាកើតតើយើងទាំងអស់គ្នាត្រៀមចិត្តទទួលយកបញ្ហាទុកឲ្យហើយញោមមនុស្សយើងកាលណាមានធម៌យល់ធម៌ហើយបានត្រៀមចិត្តទទួលយកបញ្ហាដែលមិនទាន់កើតទៅត្រៀមចិត្តទុកឧទាហរណ៍ថាយើងត្រៀមចិត្តរឿងមួយចុះឧទាហរណ៍ថាមុនក្រោយយកឆាប់ប្តីអញស្លាប់បើប្តីអញស្លាប់អញស្លាប់មុនប្តីបើប្តីមិនទៅមុនអញទៅមុនហ្នឹងដល់ត្រៀមចិត្តទុកចឹងដល់ពេលប្តីយើងស្លាប់ទៅយើងអត់សូវកោតទុកខ្លាំងទេពួកយើងបានត្រៀមចិត្តទុកហើយអាបញ្ហាហ្នឹងបើអត់ទាន់កើតបើត្រៀមទុកចិត្តទុកអាហ្នឹងដល់ពេលបញ្ហាកើតសេចក្តីទុកអត់សូវខ្លាំងទេស្រាប់តនេះញោមឧបមាដូចប្តីពងស្រឡាញ់យើងហើយយើងនេះអត់ដែលបានត្រៀមចិត្តទុកទេអត់ដែលត្រៀមបញ្ហាដែលអត់ទាន់កើតទុកទេដឹងតែប្តីអញស្រឡាញ់អញណាស់ហើយជាគិតក្នុងចិត្តថាលើលោកនេះគ្មានអាណាល្អជាងប្តីអញទេប្តីអញល្អណាស់ប្តីអញឡាញ់អញណាស់ល្អណាស់ប្តីអញឡាញ់អញណាស់មានបរិសណាស់ល្អដូចប្តីអញចេះគិតតែប្តីអញល្អអត់មានអាណាល្អដូចប្តីអញដល់ថ្ងៃមួយទៅស្រាប់តែទិញមកឃើញប្តីដប់ស្រីបាទហើយអត់ដែលត្រៀមចិត្តអត់ដែលគិតថាប្តីអញថ្ងៃណាមួយគង់តែមានស្រីទេក្រែងលោអញមានកូនធ្លាក់សម្រស់ទៅក្រែងលោថ្ងៃក្រោយប្តីអញបែបមានស្រីអត់ដែលត្រៀមចិត្តអាហ្នឹងទុកទេដឹងតែប្តីអញល្អណាស់ប្តីអញល្អណាស់ដល់ពេលប្តីមានស្រីអាម៉េចញោមញោមដឹងតែប្តីល្អហើយដល់ពេលប្តីមានស្រីអាម៉េចវាមិនកើតទុកខ្លាំងមិនអញ្ចឹងហើយអាកើតទុកខ្លាំងហ្នឹងមកពីអីមកពីយើងអត់ដែលត្រៀមចិត្តទទួលយកបញ្ហាដែលវាអត់ទាន់កើតយើងអត់ដែលបានត្រៀមបញ្ហាហ្នឹងទុកដល់អត់ដែលត្រៀមទុកចឹងដល់ពេលបញ្ហាកើតឡើងភ្លាមយើងមានសេចក្តីទុកខ្លាំងឧបមាដូចអ្នកមានបញ្ញាគេសន្សំទ្រព្យទុកគេចាយមិនដែលឲ្យអស់ទេគេទុក10 20លាននៅក្នុងផ្ទះសម្រាប់សកួរនៅពេលដែលមានបញ្ហាណាមួយគេយកលុយហ្នឹងមកប្រើប្រាស់បានដល់អាអ្នកខ្លះមានលុយប្រាក់ខែដូចគ្នាប៉ុន្តែចាយអស់អស់ដល់ពេលមានបញ្ហាអត់ដែលបានត្រៀមលុយនឹងទុកវាពិបាកវិវេទនាយល់ទេចឹងអាផ្លូវចិត្តយើងដូចគ្នាត្រូវត្រៀមចិត្តទុកទទួលយកបញ្ហាទុកឲ្យហើយថាបញ្ហាអស់ហ្នឹងថ្ងៃណាមួយគង់តែវាកើតទេប្តីអញស្រឡាញ់អញតាថ្ងៃហ្នឹងបើថ្ងៃក្រោយក្រែលោអញធ្លាក់សម្រស់ប្តីអញលែងស្រឡាញ់អញអញជឿថាប្តីអញពិតជាក្រែងបើបើថាប្តីអញស្មោះរហូតក៏ល្អដែរតែបើមិនបានស្មោះទេអញក៏ត្រូវទទួលយកការពិតដែរថាថ្ងៃក្រោយបើគាត់មានក៏ជារឿងធម្មតាក្នុងជីវិតរបស់មនុស្សដល់ត្រៀមចិត្តចឹងអត់សូវកើតទុកទេយ៉ាងណាព្រះព្រះអង្គទូមានអញ្ញត្តរៈកុលបុត្រដូចគ្នាមនាលអញ្ញត្តរៈកុលបុត្រអ្នកឯងស្រាប់ធម៌ព្រឹកល្ងាចហើយថារឿងគ្រប់យ៉ាងកើតឡើងព្រោះអាស្រ័យហេតុពីមុនមកណយើងសន្សំពូជអីបច្ចុប្បន្នយើងមកជួបរឿងហ្នឹងទោះបីបច្ចុប្បន្នយើងអ្នកប្រព្រឹត្តល្អប៉ុន្តែពីមុនមកយើងដើរសបាយរីករាយក្អាកក្អាយចោលគេដែរចឹងឥឡូវអ្នកឯងកុំទៅកើតទុកពេកណអឺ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 ពូជដែលយើងសន្សំមកវាត្រូវទទួលវិបាកម្យ៉ាងណព្រះអង្គសម្ដែងបន្តទៀតថាការប្រព្រឹត្តទុច្ចរិតជាមន្ទិលរបស់ស្ត្រីសេចក្តីកំណាញ់ជាមន្ទិលរបស់អ្នកឲ្យទៀតអ្នកធ្វើសេចក្តីអាក្រក់ជាមន្ទិលក្នុងលោកទាំងពីរហ្នឹងហើយបងនឹកបំឃើញអ្នកធ្វើសេចក្តីអាក្រក់ជាមន្ទិលក្នុងលោកទាំងពីរមានន័យថាលោកហ្នឹងក៏សៅមងក៏ក្តៅកាហាយក៏កើតទុកទៅអនាគតជាតិក៏សៅមងក៏ក្តៅកាហាយក៏កើតទុកហ្នឹងហើយទី4ព្រះអង្គសម្ដែងថាមន្ទិលទាំងឡាយ3យ៉ាងនេះมันមានកម្លាំងខ្លាំងក្រៃលែងប្រសើរស្មើនឹងមន្ទិលគឺអវិជ្ជាបងចឹងអាអវិជ្ជាហ្នឹងនៅលើអា3មិញហ្នឹងដោយសារតែមានអាអវិជ្ជាហ្នឹងជាឫសគល់ហើយបានអា3មិញហ្នឹងវាកើតបើអត់មានអវិជ្ជាក៏អា3មិញវាអត់កើតដែរ ព្រះអង្គថាទី1ការប្រព្រឹត្តទុច្ចរិតជាមន្ទិលរបស់ស្ត្រីមែនញោមហើយទុច្ចរិតនេះមិនមែនតែលើស្ត្រីទេប៉ុន្តែព្រះអង្គសម្ដែងគាថាកន្លែងហ្នឹងព្រះអង្គបញ្ជាក់ថាការប្រព្រឹត្តទុច្ចរិតជាមន្ទិលរបស់ស្ត្រីមានន័យថាស្ត្រីយើងកម្រមានស្ត្រីណាទៅប្រព្រឹត្តសេចក្តីអាក្រក់ណាស់ព្រោះបរោះនេះវាជារឿងធម្មតាប៉ិនស្ត្រីឲ្យទៅប្រព្រឹត្តផឹកក្បត់ប្តីនឹងដូចកម្រណាស់មែនទេញោមឧបមាដូចលោកសង្ឃឲ្យណែទៅផឹកស្រាទៅមានស្រីដូចកម្រណាស់5 6ឆ្នាំមានមួយអញ្ចឹងខ្ញុំឃើញវាក្រ10 20ឆ្នាំលេចលឺមួយអញ្ចឹងវាក្រណាស់យ៉ាងណាឧបមាដូចស្ត្រីឲ្យទៅផឹកប្តីទៅមានប្រុសគឺក្រដូចគ្នាកម្រមានចិត្តស្ត្រីណាទៅវាចវេផឹកក្បត់ប្តីណាស់ចឹងបានព្រះអង្គសម្ដែងថាការប្រព្រឹត្តទុច្ចរិតជាមន្ទិលរបស់ស្ត្រីមានន័យថាស្ត្រីណាដែលប្រឡាក់ទៅដោយសេចក្តីអាក្រក់ហើយគឺស្ត្រីនឹងដេកនៅមិនលក់ទេនៅមិនសុខទេស្ត្រីតែងស្មោះត្រង់នឹងប្តីតែងប្រព្រឹត្តសេចក្តីល្អអិរិយាបថតែងទន់ភ្លន់សកត់សង្គមទាំងផ្លូវចិត្តផ្លូវកាយហើយបើគាត់ប្រឡាក់ដោយសេចក្តីអាក្រក់ហើយគាត់ដេកមិនលក់នៅមិនសុខទេនៅតែនឹកឃើញនៅតែសោកមងផ្លូវចិត្តរហូតប៉ុន្តែប្រពន្ធអញ្ញត្តរៈកុលបុត្រមិនមែនដេកមិនលក់ណាហ្នឹងហើយបានដើរលេងសបាយក្អាកក្អាយរីករាយហ្នឹងហើយជាមួយប្រុសក្មេងប្រុសចាស់អីហ្នឹងសបាយចិត្តរីករាយមានតែដេកលក់អត់ដែលចាំប្តីនោះតែបាយប្តីមិនដែលដាំឲ្យមួយចានផងតែប្តីទេអ្នកដាំឲ្យនោះបាទហ្នឹងហើយអញ្ញត្តរកុលបុត្រនេះបំរើប្រពន្ធគ្រប់យ៉ាងនេះអញ្ចឹងបាទអាត្មាថាប្តីល្អប៉ុណ្ណឹងហើយទៅជាគេធ្វើបាបផ្លូវចិត្តអញ្ចឹងបាទថាស្ត្រីយើងច្រើនតែអញ្ចឹងអារបស់ល្អក្បែរខ្លួនមិនចេះថែទេច្រើនតែទៅទទួលអាថ្មបាក់អាមិនសូវល្អហើយញោមហើយក្រំងុយប្រាច់ឈួនថាបើបានទៅយកប្តីកុំយកប្តីពោះម៉ាយនឹងអាប្តីពោះម៉ាយកូន2កូន3នេះយកឯងទៅបំរើកូនគេទេវេទនាណាស់មិនស្រួលផ្លូវចិត្តទេហើយមួយទៀតកុំយកអាប្តីប្រពន្ធងាប់ចំណាំតែងាប់មួយហើយឲ្យយកឯងបានប៉ុន្មានឯងងាប់ទៀតហើយក្រំងុយគាត់ថាអញ្ចឹងបងហ្នឹងហើយញោមស្ដាប់មើលបណ្ដាំគាត់ហ្នឹងហើយអញ្ចឹងណអឺនាងនេះដូចគ្នាឯងណសបាយរីករាយផ្លិចអាប្តីល្អនេះហើយទៅយកអាមនុស្សដែលមកសបាយរីករាយជាមួយយើងនឹងមិនមែនជាមនុស្សល្អអីញោមមិនមែនល្អជាអីប៉ុន្តែដោយសារភាពសង្គ្រោះសន្តោសរបស់ប្តីនឹងពេកទៅណក៏កើតចិត្តគំនិតមិនល្អហើយកាន់តែមិនល្អទៅមិនល្អទៅតែហ្នឹងយកមកជាមេរៀនជីវិតដែរដូចថាស្រឡាញ់កូនខ្លាំងកុំបដោយកូនច្រើនសម័យនេះម៉ោង7ចាក់សោទ្វារឲ្យនៅក្នុងផ្ទះកុំឲ្យចេញក្រៅផ្ទះតោះនេះយាយអឺតែចេញខូចកូនយើងឥឡូវនេះព្រោះយើងមិនដឹងបន្ទោសអ្នកណាទេបើឆ្នាំញៀនវិញចែកដូចក្របស្ករអញ្ចឹងបងវាទៅជារឿងធម្មតាឥឡូវប៉ូលីសក៏លែងខាត់លែងចាប់ទៅទៅដូចធម្មតាអស់ហ្នឹងហើយឆ្នាំញៀនចែកដូចក្របស្ករអញ្ចឹងបងហ្នឹងហើយអញ្ចឹងតែយើងបដ ாய் កូនយើងអត់បានទេអញ្ចឹងស្រឡាញ់កូនត្រូវហាមឃាត់កូនត្រូវព្យាយាមទូមានកូនឲ្យកូនប្រឹងសិក្សារៀនសូត្រយ៉ាងណាដូចអញ្ញត្រកុលបុត្រអញ្ចឹងស្រឡាញ់ប្រពន្ធខ្លាំងបដ ாய் ប្រពន្ធដល់ប្រពន្ធខូចមានតែទឹកភ្នែកទឹកសបោអញ្ចឹងបានទៅជួបព្រះព្រះអង្គថាអញ្ចឹងព្រះអង្គថាការប្រព្រឹត្តទុច្ចរិតជាមន្ទិលរបស់ស្ត្រីមានន័យថាស្ត្រីលើលោកនេះកម្រណាស់អញ្ញត្រៈឧបាសកអញ្ញត្រកុលបុត្រគឺកម្រមានស្ត្រីណាទៅផិតក្បត់យើងណាស់អញ្ចឹងគេប្រព្រឹត្តផិតក្បត់យើងដោយសារអីដោយសារពូជរបស់យើងពីមុនមកដែរយើងដើរចោលគេយើងប្រព្រឹត្តសេចក្តីមិនល្អដល់គេបានជាជួបប្រពន្ធដែលមានចិត្តមានសន្តានមកលើយើងទាំងដែលបច្ចុប្បន្នហ្នឹងយើងអ្នកប្រព្រឹត្តទៅនៅសេចក្តីល្អហ្នឹងដល់ថាប៉ុណ្្នឹងទៅក៏ស្រាលចិត្តតិចទៅក៏ព្រះអង្គបន្តទៀតថាយ៉ាងណាណោសេចក្តីកំណាញ់ជាមន្ទិលរបស់អ្នកឲ្យទៀនអញ្ចឹងអ្នកឲ្យទៀនហ្នឹងគឺមន្ទិលដែលឲ្យមិនកើតមកពីអីញោមដូចតែចង់ឲ្យបាយគេម្ដុំប៉ុន្តែឲ្យអត់រួចលើកដៃឲ្យបាយគេអត់កើតចង់ឲ្យមីគេមកកញ្ចប់លុយគេ500ឬក៏សពុតឲ្យគេស្លៀកមកប្រឌិតហ្នឹងលើកដៃឲ្យសពុតទៅគេអត់កើតឲ្យអាវទៅគេអត់កើតដោយសារមានអីមានចិត្តកំណាញ់ណាចឹងបានព្រះអង្គថាសេចក្តីកំណាញ់នឹងវាជាមន្ទិលជាសត្រូវរបស់អ្នកឲ្យទៀនចឹងញោមចង់ឲ្យទៀនគេកើតបើតលះទៅនៅមច្ឆរិយៈគឺសេចក្តីកំណាញ់ហើយបើថានៅអាកំណាញ់នឹងទេឃើញគេសុំទៀនហ្មងឲ្យមីមកកញ្ចប់ដកចេញពីកេះដាក់ចូលកេះដកចេញពីកេះដាក់ចូលកេះអញឲ្យមិនឲ្យអញឲ្យមិនឲ្យមកកញ្ចប់ហ្នឹងដូច600ហ្នឹង600បើអញគិតទៅអាមីមកកេះអញយកមកលក់ហ្នឹងដូចចំណេញបានតែ2កញ្ចប់ទេបើឲ្យវាមកកញ្ចប់អញដូចចំណេញដល់សល់មកកញ្ចប់បើកូនអញយកស៊ីមកកញ្ចប់ទៀតអញចូលដើមហើយអញ្ចឹងអញឲ្យឬមិនឲ្យអញឲ្យឬមិនឲ្យអញឲ្យឬមិនឲ្យខ្ញុំឃើញនៅមន្ទិលហ៎ដល់ពេលអ្នកដែលលះទៅនៅមច្ឆរិយៈគឺសេចក្តីកំណាញ់វាអត់មានការប្រកាន់មមឲ្យគេបានបងប៉ុន្តែអាលះការកំណាញ់ហ្នឹងយើងលះតែមច្ឆរិយៈគឺផ្លូវចិត្តយើងខាងក្នុងចុះយើងអ្នកក្រនេះកុំឲ្យលះហួសប្រមាណដូចអាត្មានិយាយខាងដើមមិញ កូនគេផ្ញើរោងចក្រមួយខែ100000កាទៀវមួយចាន10000ស៊ីផ្សារ12000 2ផ្សារបាទីផ្សារម៉ោងយ៉ងនេះកាទៀវមួយចាន12000អត់ហ៊ានស៊ីដល់ពេលអាចារ្យប្រកាសទៅសពមួយ3លានឆ្លើយមុនគេអ្នកមានលុយទៀតនោះហ្នឹងហើយដល់ចូលទៅនិយាយពីដេកអត់លក់ឯងសំលុយឲ្យគ្រប់3លានឲ្យអាចារ្យនឹងលក់ជ្រូកផងលក់មន់តងកកេះគៀវកូនពៅនោះផងអាកូនបងនោះផងសំគ្នាអត់គ្រប់សល់50ម៉ឺនទៅខ្ចីធនាគារទៀតឲ្យបានគ្រប់3លានកាន់លុយ3លានយកទៅចូលអាចារ្យញ័រដៃទៅត្រឹកអាចារ្យអើយអញទៅពាក់ធនាគារ50ម៉ឺនទៀតមកបាន3លានណាអាចារ្យនឹងអាចារ្យឲ្យពោឲ្យមកវិញដេកអត់លក់សំលុយសងធនាគារហ្នឹងហើយអាប្រហុកអំបិលហូបព្រឹកល្ងាចវាអត់មានអីហូបកើតឆ្ងាញ់ទៀតទេអត់ហ៊ានហូបអីសំលុយសងធនាគារព្រោះចូលទៅសពហិលោកមួយហើយដល់ស្គមទៅស្គមទៅដាច់ចោលព្រោះធ្វើបត់ហ្នឹងទៀតស្រាប់តន់លោកអីញោមអើអញ្ចឹងយើងការលះហ្នឹងលះតែផ្លូវចិត្តបានណាយើងអ្នកក្រនេះកុំឲ្យឃើញគេចូល10000ឯងចូល10000តាមគេដែរអាទ្របខាងក្រៅនឹងធ្វើឲ្យតាមកម្លាំងធនធានយើងសំខាន់យើងលះផ្លូវចិត្តយើងកុំឲ្យតែចិត្តមេរៀមានកសិក្តីកំណាញ់ដូចថាកំណាញ់ដល់ថ្នាក់គេស្រែកទឹកគ្រាន់តែទឹកមកផ្តិលមិនឲ្យគេកើតណាហ្នឹងអគេដាច់បាយគ្រាន់តែបាយមួយដុំឲ្យគេមិនកើតអាហ្នឹងអត់កើតទេប៉ុន្តែការលះធ្វើបន់ឲ្យទៀតកុំឲ្យលះទ្របលើសពីសមត្ថភាពយើងស្រាប់តនេះញោមអឺប៉ុន្តែយាយយាយនេះច្រើនតែលះលើសសមត្ថភាពដូចអាត្មានិយាយចឹងអ្នកខ្លះគេមានលុយខ្សែដៃប៉ិនប៉ិនកផ្លូវគេមិនទាំងហ៊ានតន់ឆ្លើយឈ្មោះចូលផងយាយនេះអត់មានលុយមានកាយទេប៉ុន្តែលើកដៃមុនគេទៀតឲ្យតែបានឈ្មោះណាហ្នឹងហើយកុំអញ្ចឹងហ្នឹងហើយត្រូវមានបញ្ញាសទ្ធាត្រូវប្រកបព្រមដោយបញ្ញាអញ្ចឹងណព្រះអង្គសម្ដែងថាមច្ឆរិយៈជាមន្ទិលរបស់បុគ្គលអ្នកឲ្យទានអញ្ចឹងកាលណាយើងលះទៅនៅមច្ឆរិយៈបានអាការឲ្យទានរបស់យើងគឺមានភាពងាយស្រួលហ្នឹងប្តីក៏ព្រមព្រៀងប្រពន្ធក៏ព្រមព្រៀងធ្វើបន់សន្សំសេចក្តីល្អផ្លូវចិត្តនឹងដូចគ្នាព្រោះយើងបានលះទៅនៅមច្ឆរិយៈគឺសេចក្តីកំណាញ់មួយទៀតព្រះអង្គសម្ដែងថាណបាបធរទាំងឡាយអកុសលទាំងឡាយជាមន្ទិលនៅក្នុងលោកទាំងពីរញោមហើយសេចក្តីអាក្រក់នេះមិនមែនដុតកាយដុតវិចារដុតចិត្តយើងឲ្យក្តៅកាហាយតែបច្ចុប្បន្ននេះទេបរៈលោកខាងមុខក៏អត់រួចដែរតែយើងប្រឡាក់សេចក្តីអាក្រក់ហើយគឺក្តៅកាហាយក្នុងលោកទាំងពីរអាលោកនឹងបើបើអាបច្ចុប្បន្ននេះបើលួចគេប្រព្រឹត្តខុសប្រេងផ្សៃប្រពន្ធកូនគេគេចាប់ដាក់គុកដាក់ខ្នោះដាក់ច្រវាក់បើតែប្លន់គេគេបាញ់គេទាត់គេធាក់គេចាប់បានគេវាយគេទាត់គេធាក់គេដាក់គុកដាក់ខ្នោះដាក់ច្រវាក់ញោមឃើញទទួលຕົកបច្ចុប្បន្នអាគេឈ្មោះកិត្តិយសពូជពងវងតកោនឹងអាសោចអាសាបងញោមឃើញបច្ចុប្បន្ននឹងទទួលຕົកដល់ពេលអនាគតទៅជាតិទៅជាតិខាងមុខទៀតក៏អត់រួចដែរដោយព្រះមហាមោគលានវាយម៉ែវាយឪតែម្នាក់មកដបងឯងប៉ិនក្រើនគេវាយខ្លួនឯង500ជាតិតាមពិតគេត្រូវវាយ500ជាតិប៉ុន្តែកុំតែជាតិនឹងសម្រេចជាព្រះអរហន្តហើយកុំអីគ្រប់500បងតើគេវាយត្រឹម100ជាតិដោយសារអីដោយសារលោកជាតិនឹងសម្រេចជាព្រះអរហន្តហើយអព្រះមហាមោគលានយើងឃើញទេអាកម្មឥឡូវហ្នឹងយទៅវាយម៉ែវាយឪតាមមកដបងប៉ុន្តែដល់ពេលឯងស្លាប់ទៅកើតជាតិណាក៏គេវាយឯងដែរនឹងទៅកើតនៅតាណាគេវាយអាបួសហើយសម្រេចគុណធម៌ហើយក៏នៅតែគេមកវាយដែរបងនឹងគេមកកាប់គេមកសម្លាប់មកវាយយើងដែរអគោឃាតកៈអ្នកកាប់គោអ្នកសម្លាប់គោញោមមកស្លាប់ពីជាតិនឹងទៅទៅជាតិណាក៏គេកាប់កើតជាប្រពែក៏គេកាត់ក្បាលកើតជាជ្រូកក៏គេកាត់ក្បាលកើតជាមនុស្សក៏គេប្រហារជីវិតចោលគេខ្លីការពិតដើរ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 គេបោះបង្វិចមាសមកមកចំមកឯងអាចោលរត់យករួចខ្លួនទៅវាបោះអាបង្វិចមាសធ្លាក់មកលើដៃខ្លួនឯងដល់ពេលមន្ត្រីរត់មកតាមចោលនោះរត់មកដល់ឃើញអាបង្វិចមាសនៅជាប់ដៃគាត់នោះស្មានតែបាក់ពួកចោលគេយកទៅប្រហារជីវិតចោលតែអត់អីដឹងអីសោះណាញោមត្រូវគេកាត់ក្បាលចោលគ្រប់ជាតិគោឃាតកៈហើយមុននឹងស្លាប់នឹងវេទនាណាអាបច្ចុប្បន្ននឹងញោមណាពេលមួយរឿងហ្នឹងមកឡប់និយាយមកមិនចង់លើកទៀតគាត់នឹងអ្នកសម្លាប់គោលុកសាច់ដោយថាអ្នកសម្លាប់គោមួយថ្ងៃគេកាប់100 200ក្បាលតាមតម្រូវការនៃអ្នកកំងអញ្ចឹងទៅណាហើយសល់សាច់ប្រមាណគេច្រើនយកទៅលក់ខ្លួនគេប៉ិនទម្លាប់គាត់នឹងដោយថាសាច់ទាំងអស់ក្នុងតួខ្លួនគោហ្នឹងគឺគាត់អត់ពិសាទេគាត់ពិសាតែសាច់អណ្ដាតទេគាត់ទុកតែសាច់អណ្ដាតហ្នឹងឲ្យប្រពន្ធអញ្ចឹងគាត់យកសាច់ទៅលក់ដល់ថ្ងៃមួយទៅលក់សាច់គោនឹងបាត់ទៅអាប្រប្តីមិត្តភក្តិខ្លួនឯងនេះមកលេងផ្ទះប្រពន្ធនេះមិនដឹងបានអីទទួលយកអាសាច់អណ្ដាតហ្នឹងទៅធ្វើដាំស្លឲ្យទទួលមិត្តភក្តិប្តីហ្នឹងហូបអស់ទៅដល់ប្តីមកវិញប្រាប់ប្តីបងខ្ញុំណថ្ងៃហ្នឹងអត់បានស្លសាច់អណ្ដាតជូនបងតាមទម្លាប់ទេព្រោះមិត្តភក្តិបងឈ្មោះកឈ្មោះខមកលេងខ្ញុំមិនដឹងបានអីទទួលយកអាសាច់អណ្ដាតរបស់បងហ្នឹងស្លទទួលប្តីបងអស់ទៅឈ្មោះនេះឈ្មោះនោះអស់ប្តីនេះអត់ខឹងទេគោគេតកាអត់ខឹងពុនបងអត់ខឹងនឹងអូនទេប៉ិនបងបើអត់សាច់កន្លែងហ្នឹងបងស៊ីបាអត់ចូលទេដោយអូនដឹងហើយចឹងទាញកវិតស្នៀតនៅដូចជាកេះតតហែកមាត់គោចងនៅក្រោយផ្ទះហ្នឹងអាលអណ្ដាតយកមកទាំងរស់ហ្នឹងញោមអាអណ្ដាតគោចុះគេអ្នកកាប់អ្នកសម្លាប់គេមានភ័យខ្លាចអីញោមហើយអាត្មានេះគ្រាន់តែនិយាយញ័រទ្រូងហ្នឹងមិនបាច់ទៅដល់ថ្នាក់ទៅសម្លាប់អីណែយើងទាំងអស់គ្នានេះឲ្យទៅធ្វើចឹងធ្វើមិនបាច់កើតប៉ាគេអ្នកកាប់រាល់ថ្ងៃវាដូចជាធម្មតាគេទៅដល់ហែកមាត់គោពងឈរហ្នឹងទាញអណ្ដាតគោមកអាលយកទាំងរស់នេះយកមកឲ្យប្រពន្ធស្លណែញោមឃើញសេចក្តីអាក្រក់ណាចាំមើលវាឲ្យទុកអាម៉េចដល់ប្រពន្ធស្លដាំហើយហៅប្តីទៅហូបគ្រាន់តែលើកអាសម្លសាច់អណ្ដាតហ្នឹងដាក់ចូលក្នុងវត្តវាទៅជាក្តៅអាលួយអណ្ដាតខ្លួនគាត់ហ្នឹងធ្លាក់មកចូលចានបាយវិញហើយឈាមហូរតបកាច់បកិនតធាក់ដៃតធាក់ជើងមកមិនដាច់ខ្យល់ហ្នឹងភិក្ខុទាំងឡាយដើរមកកាប់ផ្ទះហ្នឹងឮសូរសំឡេងសម្រែកស្រែកគោឃាតកៈមុននឹងដាច់ខ្យល់ដូចគោដែលគាត់អាអណ្ដាតចឹង អាកម្លាំងកម្មនោះវាខ្លាំងពេកញោមអត់មានចាំបាច់ជាតិមុខទេវាឲ្យផលឥឡូវហ្នឹងហ្មងដល់មុនស្លាប់ទៅវេទនាអញ្ចឹងក៏យករឿងហ្នឹងទទួលប្រាប់ព្រះព្រះព្រះអង្គប្រាប់មិននិទានប្រាប់ភិក្ខុទាំងឡាយអំពីការទូមានកាយវិចារចិត្តឲ្យមានរបៀបរៀបរយមិនបាច់លើករឿងហ្នឹងវែងណាស់អាត្មាគ្រាន់ចង់បញ្ជាក់ថាគាត់នឹងស្លាប់ទៅអាបច្ចុប្បន្ននឹងវេទនាអញ្ចឹងហើយអាស្លាប់ទៅត្រូវគេកាត់ក្បាលកាត់អណ្ដាតកាត់ក្បាលកាត់អណ្ដាតគ្រប់ទៅជាតិប៉ហ្នឹងហ่ะញោមឃើញទេអញ្ចឹងបានព្រះអង្គសម្ដែងថាកម្មជាអកុសលនឹងរមែងឲ្យទុកនឹងសេចក្តីក្តៅក្រហាយក្នុងលោកទាំងពីរដូចនាយចុនអញ្ចឹងញោមនាយចុនអ្នកសម្លាប់ជ្រូកឲ្យតែមុនចាក់កជ្រូកគាត់ចាក់តែក្តៅចូលក្នុងមាត់ជ្រូកអាជ្រូកនោះស្រែកវេទនាចាញោមអ្នកធ្វើជ្រូកញោមដឹងហ្នឹងគេដាំទឹកទាំងខ្ទះទាំងខ្ទះតម្លាក់ជ្រូកចូលទៅឬក៏គេប្រឈមកជ្រូកឡើងលើទៅគេចាក់ទឹកក្តៅនឹងចូលក្នុងមាត់ជ្រូកទៅដើម្បីឲ្យអាចចាស់អាចខ្ចីនឹងវាធ្លាក់ហូរមកទៅវាស្អាតពោះវៀនតូចពោះវៀនធំហ្នឹងអឺហើយចឹងទៅចាក់ទឹកក្តៅចូលគ្នារាល់ថ្ងៃចឹងស្រែកវេទនាដល់ពេលខ្លួនឯងចាស់ទៅយល់ពីវេទនាគាត់នឹងពេលចាស់ទៅដោះខោដោះអាវចោលទាំងអស់នៅតែខ្លួនទៅទេទេវាក្តៅក្នុងខ្លួននៅអត់សុខឯងញោមហើយតិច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 ទៅលមៀលនៅអាចជ្រូកតិចតិចទៅលមៀលនៅអាចគោតិចតិចទៅលមៀលនៅផុកតិចតិចទៅលមៀលនៅផុកជ្រាំតិចតិចទៅលូតទម្លាក់នៅស្រះទឹកទៅកូនគេសែងមកស្លៀកខោស្លៀកអាវឲ្យបានដល់ម្លាក់ហែកខោហែកអាវចោលអស់ទៀតកាត់សេចក្តីនៃរូតមកញោមមកវេទនាណាស់តម្រាំតែដាច់ខ្យល់អានឹងបច្ចុប្បន្ននឹងផងកម្មវាឲ្យផលហើយតម្រាំទៅមុខទៀតញោមពិចារណាមើលសរុបអត្តន័យសេចក្តីដ៏ខ្លីមកមានរឿងរាប់រយរាប់ពាន់ទៀតដែលជាឧទាហរណ៍ថាសេចក្តីអាក្រក់នឹងវាឲ្យយើងក្តៅក្រហាយក្នុងលោកទាំងពីរទាំងលោកនឹងក៏ក្តៅក្រហាយទាំងលោកខាងមុខក៏ក្តៅក្រហាយចឹងយើងទាំងអស់គ្នាកុំប្រឡាក់ដោយសេចក្តីអាក្រក់ទាំងអស់គ្នាណាញោមសូមអនុមោទនាមួយទៀតព្រះអង្គសម្ដែងថាទៅទៀតអត់ទេទៅអើទៅដល់ណាដល់យប់ហ្នឹងអើមកទៀតចោះឲ្យចប់កុំឲ្យនៅម៉ាយអឺបានណាចប់អើប៉ណ្ណឹងចោះចាំជួបគ្នាថ្ងៃក្រោយទៀតចុះបានបនបានកសលតាមបនិស័យជ្រះថ្លារៀងរៀងខ្លួនទាំងអស់គ្នាណាញោមណាសូមអនុមោទនាអឺមិនអីអ្នកហូបចេះហូបទៅយើងហូបបដើស្រាប់បដើចំណេញប្រយោជន៍ទាំងពីរចំណេញទាំងប្រយោជន៍ផ្លូវកាយហើយចំណេញទាំងប្រយោជន៍ផ្លូវចិត្តจึងមានផលប្រយោជន៍ច្រើនយើងហូបបដើស្ដាប់បដើរិកិរិយាអ្នកមហសការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់អង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញាយធម៌ព្រះអង្គឡើយ ធកំរក្រក្រៃណាស់ព្រះពុទ្ធទ្រង់ត្រាំងសំដែងថាអ្នកដែលបានស្ដាប់រូធម៌ធម៌អវជារមែងអង្គទៅហាក់នោះអេនេះយើងខ្ញុំនេះសាតក្រៃបពិតព្រះគុណថ្លៃសូមនិមន្តប្រងទេសនាអនុគ្រោះគង់អរិស័ទដែលជាប់ខាត់ដោយមោហាឲ្យកើតមានបញ្ញាប្រាកដនេះទីនឹង នមោទនា